ជំរាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពបាទស្វាគមន៍ប្រិយមិត្តទី1គឺថៃលេងនីហានលំហុងមីសុភរមអផលីផាន់ផាន់ថាន់បាទយកម៉ៅនិងបាទសាមយុទ្ធរីប្រិយមិត្តជាច្រើនរូបដតីទៀតស្វាគមន៍ចំពោះការវិលមកជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំនាម៉ោង9យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាបូរិនសូនិងគីមណៃចៅយូជីលីខ្ញុំសូមណែនាំរបៀបវរៈជជែកនៅថ្ងៃនេះដូចតទៅចេននីហានទី1គឺការបង្ហាញប្រធានបទទី2បកស្រាយប្រធានបទទី3សំណួរចម្លើយនិងបញ្ហាផ្សេងៗមុននឹងឈានចូលទៅដល់ប្រធានបទប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សោណារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សោណារាកើនប្រាជ្ញាស្ដាប់ខំវិសនាកើតខួរក្បាលឌីសស្ដាប់ហ៊ុនសែនកើតរុកចិត្តប្រធានបទទី1មានចំណងជើងថាហេតុអ្វីបានជាខ្ញុំនឹងស្រាតដើរចូលស្រុកបើហ៊ុនសែនហ៊ានបិទ Facebook នៅកម្ពុជាខ្ញុំនឹងបញ្យលប្រាប់ប្រិយមិត្តបាទប្រធានបទទី2មានចំណងជើងថាកុំស្រោចស្រង់ដាច់ជោឲ្យដាច់ជោស្រោចស្រង់ខ្លួនឯងពីព្រោះថ្មីថ្មីនេះយើងឃើញមានប្រិយមិត្តមួយចំនួនណានេះរៀបចំក្បួនទឹកមុនទៅស្រោចស្រង់ដាច់ជោដែលកំពុងតែដើរឆ្ពោះទៅរកផ្លូវមរណទណ្ឌកម្មមុននឹងឈានចូលទៅដល់នៃប្រធានបទសំខាន់នេះគឺថ្ងៃនេះថ្ងៃចម្លែកមែនទែនដាក់រឿងចម្លែករឿងមួយដែលមិនដែលមានដំណាគេមិនដែលមានដំណាគេនៃខមមិននៅលើ Facebook ខ្ញុំអញ្ចឹងទេមិនដែលមានទេបាទថ្ងៃនេះខ្ញុំបានចុះអត្ថបទមួយណាថាបើហ៊ុនសែនហ៊ានដើរហ៊ានបិទ Facebook នៅកម្ពុជាយ៉ាងពិតប្រាកដមែននោះខ្ញុំសោណារានឹងដើរស្រាតចូលស្រុកក៏មានប្រិយមិត្តម្នាក់ខមមិនថាទេតើសប្ដថ្ងៃនឹងធ្វើអីបានហើយឬនៅដើម្បីជាតិបើខ្លាំងមើលគំរូកូនខ្មែរគេធ្វើមីលពៅមកចំណុចនេះខ្ញុំថាទេរឿងគណៈបកប្រជាជននិយាយថាឲ្យយើងអត់ធ្វើអីសន្យាខ្ចលអាហ្នឹងវាមិនមែនជារឿងចម្លែកទេវាជារឿងយូរយារណាស់បើហើយជាពាក្យសម្ដីប្រជាពិធដ្ឋបោកប្រាស់នេះចឹងរ៉មេត
និងណារ៉ាន់ដែលខ្ញុំឆ្លើយច្រើនដងហើយខ្ញុំអត់មានអ្វីដែលត្រូវឆ្លើយទេតែខ្ញុំច្រើនតែលើកឧទាហរណ៍ឲ្យពួកគាត់បើកភ្នែកមើលពិភពលោកដូចជាជប៉ុនដែលមានមេដឹកនាំ15រូបក្នុងកំឡុងពេល25ឆ្នាំអាមេរិកនៅអឺរ៉ុបនេះសុទ្ធតែជាប្រទេសមហាអំណាចជឿនលឿនអញ្ចឹងមានន័យថាការផ្លាស់ប្ដូរមេដឹកនាំនឹងសុទ្ធតែជាអ្នករមិលគុណរមិលគុណមេដឹកនាំមុនមិនក៏មិនតែមួយរហូតទៅអានឹងទុកឲ្យគាត់ពិចារណាដោយខ្លួនឯងចុះពីព្រោះមនុស្សយើងសុទ្ធតែមានខួរក្បាលដូចគ្នាមិនមែនខួរក្បាលកថាមនុស្សយើងបាទអានឹងទុកប៉ុន្តែរឿងចម្លែកថ្មីមួយណារឿងចម្លែកថ្មីមួយសាស្ត្រសភៈនឹងឃីនាងណារ៉ាន់គាត់ភ្ជាប់ពាក្យមីលពៅខ្ញុំក៏មិនឃើញគេផ្អើលឆោឡោដែរបាទខ្មែរយើងក៏ឆ្លៀតឱកាសនេះជម្រាបទៅរដ្ឋាភិបាលរបបហ៊ុនសែនបន្តិចហើយក៏ឲ្យយោបល់ទៅអ្នកដែលធ្វើមីលពៅនឹងផងបច្ចុះគាត់អត់មាននិន្នាការនយោបាយស្អីទេណានេះអានឹងគឺនិយាយអំពីបច្ចេកទេសសុខសាធខ្ញុំឃើញគេផ្អើលឆោឡោដែរបាទទី1ទី2រឿងខ្មែរយើងអាចធ្វើបានយូរហើយដូចជាខ្មែរយើងធ្វើនំបញ្ចុកមីអត់មានឯខុសពីនំបញ្ចុកប្រហែលទេបងប្អូនបាទគាត់ថានំបញ្ចុកយើងធ្វើតាំងពីជំនាន់ធុនជ័យរាប់រយឆ្នាំហើយគាត់ថានំបញ្ចុកគេធ្វើអំពីអង្ករអញ្ចឹងទៅមីគេធ្វើអំពីល្ពៅអញ្ចឹងទៅមិនគេអាចធ្វើមីល្ពៅគេអាចគាត់ថាវាប្លែកវាប្លែកចំណុចហ្នឹងប៉ុន្តែរឿងចម្លែកមួយគឺអញ្ចឹងទោះបីជាវាប្លែកយ៉ាងណាក៏ដោយក៏យ៉ាងហោចណាស់វាថ្មីសម្រាប់កម្ពុជាដែរវាចាស់ពេលទៅនំបញ្ចុកឧទាហរណ៍ថាលោតឧទាហរណ៍បាញ់ចនឿកបាទអានឹងខ្មែរធ្វើបានណាដូចជាកាទៀវកាត់បាទខ្មែរអាចធ្វើបានឲ្យតែពាក់ព័ន្ធទៅនឹងម្សៅកាន់ប៉ុន្តែវាថ្មីត្រង់ថាអញ្ចេះមីលពៅមិនទាន់មានអ្នកធ្វើនៅក្នុងប្រទេសកម្ពុជាប៉ុន្តែក្រោយមកទៀតក៏លើបែកសាយថាមានអ្នកកោះកុងក៏ធ្វើផងថាមានរតនគិរីក៏ធ្វើផងព្រឹត្តិមិត្តកន្លែងនេះបើសិនជារដ្ឋណាយកចិត្តទុកដាក់ហើយបើសិនជាបកគលយកចិត្តទុកដាក់មានករណីច្រើនយ៉ាងទី1អាចវិនិយោគទៅឲ្យក្រុមហ៊ុនណាលក់ភាគហ៊ុនទៅឲ្យអ្នកណាដែលមានសមត្ថភាពវិនិយោគនឹងបោះវិនិយោគតែម្ដងហើយគិតចំនួនកញ្ចប់លក់ដាច់កាន់តែច្រើនចំណូលយើងគិតភាគរយអានឹងគឺអត់មានពេញម្ដងចប់ទេគិតហ្មងក៏ចប់មកប្រមាណមកក៏ចប់យកប្រមាណឧទាហរណ៍មកក៏ចប់យក5រៀលអញ្ចឹងចុះយើងមើលតាច់តែរាប់លានក៏ចប់ទៅរាប់ឆ្នាំតពូជបាទតពូជអានឹងបើសិនជាប្រទេសកម្ពុជាមានការគោរពអាជីវកម្មទី1ទី2ត្រូវចុះឈ្មោះចុះឈ្មោះចូលបញ្ជីការពារកម្មសិទ្ធិធ្វើត្បិតតែវាមិនមែនជារឿងអស្ចារ្យអីសម្បើមទេអានឹងនោះប៉ុន្តែគួរតែការពារកម្មសិទ្ធិគ្នាដែរប្រិយមិត្តឥឡូវបើសិនជាសូនារ៉ាអាចធ្វើមីមិនថាមីលពៅទេថាធ្វើមីឃ្លោកទៅចុះមីឃ្លោកបានណាហើយបើសិនជាខ្ញុំធ្វើមួយខ្ញុំអត់យកអានឹងទៅចុះបញ្ជីអត់មានឈ្មោះអត់មានការកំណត់ត្រឹមត្រូវអានឹងមានប្របាក់ណានៅកំពង់ចាមក៏ធ្វើនៅរតនគិរីក៏ធ្វើណាកំពង់សោមក៏ធ្វើមីឃ្លោកយូរយូរប្រទេសកម្ពុជាដល់តម្លៃណាអ្នកដែលរកឃើញដើមអាអ្នកធ្វើដើមនឹងបាត់តម្លៃយូរយូរទៅទៅជាអ្នកកំពុងចាមធ្វើឆ្ងាញ់ជាងអ្នកកំពុងចាមលក់ដាច់ជាងបោះទៅមកស្រុកខ្មែរអានេះគឺគេហៅថាល្ងងវាខ្ញុំមើលទៅរត់អត់ចេះលើកដំកើងស្នាដៃមនុស្សផងបាទអ
អានឹងបើអាចទៅកម្មសិទ្ធិមិនអាចតាធ្វើមកអ្នកនឹងធ្វើបានមែនមែនតែផ្ដាច់មុខឈ្មោះជីហៅរបស់គេមួយយើងមើលដូចជានៅប្រទេសដតីបើថាគេធ្វើនៅ KFC អញ្ចឹង KFC KFC មន់នេះឯងលក់អីលក់ទៅតែអាភ្លើងមន់របស់គេនេះគេមានគ្រឿងផ្សំមួយពិសេសដែលឡែកពីគេណៃចង់លក់ភ្លើងមន់ភ្លើងទៅបាទកូកាឡាកូកាគេមានគ្រឿងផ្សំដូចគេ Hamburger គេមានផ្សេងពីគេអញ្ចឹងអាមីលពៅដើមកំណើតនៅបាត់ដំបងហ្នឹងអ្នកណាដែលធ្វើមុនគេដាក់ចុះបញ្ជីដាក់ឈ្មោះហើយការពារទៅឲ្យរត់ការពារទៅអ្នកណាដែលធ្វើយកឈ្មោះហ្នឹងយកអីហ្នឹងទិញត្រូវទិញសិតអ្នកណាអត់ទេអ្នកឯងធ្វើទៅតែយីហោហ្នឹងវាល្បីជាងគេព្រោះហ្នឹងវាដើមកំណើតដូចខ្ញុំទៅញ៉ាំអីនៅបារាំងនៅប៉ារីមានភោជនីយដ្ឋានមួយចិត200ឆ្នាំហើយគេបើកអានេះមុខម្ហូបរបៀបរៀបរយគេរក្សាដូចកាលពី200ឆ្នាំមុនចឹងហើយហាងដតៃផ្សេងទៀតអត់មានសិទ្ធធ្វើទេមន់ដូចគ្នាមែនទេអាសាច់គោដូចគ្នាប៉ុន្តែអារបៀបរបស់គេវាផ្សេងគ្នាអញ្ចឹងបានជាខ្ញុំថាចេះទេខ្ញុំឲ្យយោបល់ទេអានឹងនោះបាទខ្ញុំឲ្យយោបល់ទេថាគូគោរពតម្លៃគ្នាយើងទៅណារឿងមួយមួយអ្នករកឃើញរបស់មួយមួយនឹងត្រូវឲ្យតម្លៃទៅមីលពៅនៅថៃវាអត់ទាន់មានមកហ្នឹងឯងអត់ទាន់មានផងបាទអញ្ចឹងចុះឈ្មោះចូលបញ្ជីទៅការពារទៅដាក់ផ្លាកយីហោឲ្យច្បាស់លាស់ដាក់រូបសញ្ញាឲ្យច្បាស់លាស់ទៅអ្នកផ្សេងចម្លងធ្វើអីធ្វើទៅប៉ុន្តែมันអាចយករូបហ្នឹងយកផ្លាកហ្នឹងទៅដាក់បានទេមនុស្សយូរយូរទៅស៊ីផ្លាកបងប្អូនហើយដូចភ្លើងមាន់ឆ្ងាញ់នេះគ្នាទៅចូល KFC តែពិតចាញ់តែភ្លើងមាន់ជួនកាលនៅតាមចាំផ្លូវផងប៉ុន្តែអាហ្នឹងឈ្មោះមែនទេមនុស្សវាស៊ីឈ្មោះយូរយូរទៅបាទជួនកាលខោកាបូបហ្នឹងអាចតម្លៃ $10,000ហ្នឹងមើលទៅវាស្មើនឹងតម្លៃ$20ដែរបើយើងសម្រាប់អ្នកមានដូចគ្នាគេមើលទៅដឹងមកគ្នាអ្នកក្រគេមើលគ្មានទៅដឹងទេកាន់ចូលកន្លែងហូបទៅដូចតែគ្នាស្ពាយហ្នឹងទេបាទអាហ្នឹងខ្ញុំតបចំណុចនឹងបតារឿងថាគណៈបកទៅសង្គ្រោះជាតិអត់ធ្វើអីអត់នឹងអាហ្នឹងមានរឿងចម្លែកទេបាទគឺជំរុញដដែលចំណុចទី1ចំណុចទី2មុននឹងឈានចូលទៅដល់ប្រធានបទដែរហ្នឹងបាទចម្រើនរដ្ឋាហេងនិងជំនួលលឹមបាទខ្ញុំសบายចិត្តនៅពេលដែលឃើញយុវជនក្រោមអាយុ22ឆ្នាំបាទជីប្រវត្តិសាស្ត្រខ្មែរយើងលេងទៅចាញ់ថៃយ៉ាងហោច5-0ណាតែថ្ងៃនេះលេងល្អនៅទឹកទី1ហ្នឹងឃើញសុទ្ធបាទសុទ្ធចំបើនិយាយចំគោលដៅរបស់ថៃច្រើនណាបតង់ទឹកទី1អាវៈទី1ហ្នឹងខ្មែរសុទ្ធច្រើនជាងថៃផងហើយបាល់លេងល្អជាងផងអានឹងមួយនឹងហើយយើងទាំងអស់គ្នាយុវជនណាយកគំរូលេងកីឡាដើម្បីសុខភាពហើយនេះផ្លាស់ប្ដូរផ្នត់គំនិតប៉ុន្តែនៅក្នុងសាររបស់ខ្ញុំនោះគឺនាងនឹងព័ត៌មានប្រចាំថ្ងៃខ្ញុំបានសរសេរសម្ដែងនៅសេចក្តីរំភើបរីករាយបើទោះបីជាយើងចាញ់ក៏ដោយក៏យើងចាញ់ដោយពេលណាំងទីដោយបាល់ទាត់ណេះ11ម៉ែត្រដើម្បីសម្រេចសេចក្តីដែរមានន័យថាយើងវាខ្លាំងហើយអានឹងហើយខ្ញុំសូមមិនចែកឲ្យដាច់ដោយឡែកកន្លែងនេះអត់ទាញចូលទៅក្នុងនយោបាយទេអត់មានទាញចូលក្នុងនយោបាយកីឡាមិនមែនជានយោបាយទេកីឡាប្រដាល់ក្តីកីឡាបាល់ទាត់ក្តីសិល្បករក្តីមិនមែនជានយោបាយទេហើយសូនារ៉ាណានឹងគណៈបកសង្គ្រោះជាតិមិនដែលទាញយកកីឡាឯណាទៅធ្វើជាពានរង្វាន់សង្គ្រោះជាតិមិនដែលទៅដាក់ឈ្មោះថាពានរង្វាន់សំរងស៊ីមិនដែលទៅដាក់ឈ្មោះថាពានរង្វាន់កឹមសុខាមិនដែលអត់ទេគណៈបកសង្គ្រោះជាតិមិនដែលទៅយកកីឡាមិនដែលទៅយកសិល្បៈអីណាមកដាក់ផ្លាកថាពានរង្វាន់សម្ដេចសំរងស៊ីសម្ដេចកឹមសុខាអត់ដែលមានទេគឺមានតែហ៊ុនសែនទេដែលប្រជាភិថុត
អានេះឲ្យតាណាល្បីនឹងទៅទិញគេយកមកធ្វើថាបោះខ្លួនឯងហ្មងណាបើកីឡានឹងលេងល្បីអានឹងទៅពាក់មេដាយមាសដូចជាស្អប់ដូចលើកមុននោះពាក់ព័ន្ធជាមួយនឹងជេសេខាន់ខ្ញុំថាហ៊ុនសែនក៏ទៅជាអាមេរិកហើយក៏ទៅប្រងដកសញ្ជាតិកូនចៅគាត់ពីអាមេរិកបើណាស្អីឡើងជេសេខាន់អត់ចេះខ្មែរសោះគាត់កូនខ្មែរកើតនៅអាមេរិកនោះបានមេដាយមាសហ៊ុនសែនទៅនៃពាក់មេដាយមាសឲ្យដែរខ្ញុំក៏ចេញសារថាខ្ញុំថាបើខ្ញុំជាហ៊ុនសែនណាខ្ញុំដេញជេសេខាន់ចេញពីស្រុកខ្មែរមកព្រោះខ្ញុំស្អប់អាមេរិកសូម្បីតែចៅខ្ញុំក៏ចង់ឲ្យលៀសសញ្ជាតិហ៊ុនសែនក៏តបវិញក៏ថាមានអាគ្នោះអាមួយនោះវាថាខ្ញុំនឹងកុំទទួលយកមេដាយមាសអាភ្លឺម៉ែហ៊ុនសែនក៏ថាចឹងប៉ុន្តែបើយើងត្រឡប់ទៅវិញបើគាត់ប្រើពាក្យអាភ្លឺឲ្យឆ្លោះកញ្ចក់ត្រឡប់ទៅមើលគាត់វិញខ្ញុំក៏ដាក់សំណួរថាតើនរណាគេភ្លឺបើសូនតារានិយាយយើងត្រូវហើយខ្ញុំបើអត់ពេញចិត្តអាមេរិកហើយថាខ្ញុំទាត់ចោលទៅណាខ្មែរអាមេរិកកាំងណាទៅចូលយកមេដាយមាសជូនជាតិណាអានោះខ្ញុំទាត់ចោលហ្មងបើឯងចិត្តសឿងអញ្ចឹងមានតែមិនបោកណាបោកទេអញ្ចឹងយើងមើលបាល់ទាត់ក៏ដោយមានតែព័ត៌មាននោះវាអានោះគេមិនព័ត៌មានគេហៅថាទៅជាការបញ្ចោចបញ្ចោសបាយនឹងបញ្ចោចបញ្ចោបងប្អូននេះព័ត៌មានគេ CNC គេថានៃកីឡាករទោះបីជាចាញ់ប៉ុន្តែឈ្នះទឹកចិត្តមហាជននិងទឹកចិត្តដាច់ជូគួតហើយចុះមហាជននេះដាច់ជូនឹងស្អីគេមិនដូចតែគ្នានឹងណាហើយកុំភ្លេចណានេះវាជារបស់កម្ពុជាមិនមែនមានន័យថាការផ្លាស់ប្ដូរណាហ៊ុនសែនទៅនឹងវាឆេះកីឡាអស់ទេវាមិនដែលមានហើយណាគោលនយោបាយរឹតតែប្រសើរពិភពលោកជួយរឹតតែប្រសើរបាទនេះវាអត់មានអីពាក់ព័ន្ធជាមួយនឹងនយោបាយទេប៉ុន្តែនៅក្នុងនោះខ្ញុំនៅចុងបញ្ចប់ខ្ញុំបានសរសេរសារអាបញ្ចប់របស់សារខ្ញុំនោះខ្ញុំដាក់ថាហ៊ុនសែនចប់ហើយបដូហ៊ុនសែនចប់ហើយបដូនានប្រិយមិត្តមួយចំនួនក៏ថាលើកគ្រឿសុំកុំភ្ជាប់កីឡាទៅនឹងនយោបាយឲ្យសោះខ្ញុំថាខ្ញុំអត់មានភ្ជាប់ទេបាទប៉ុន្តែហ៊ុនសែនចប់ហើយបដូនឹងជាទស្សនវិស័យរបស់ខ្ញុំជាគោលដៅរបស់ខ្ញុំឯសាររឿងដតីទៀតអានឹងជារឿងដតីទៀតប្រិយមិត្តណានេះសារហ៊ុនសែនចប់ហើយនោះអានឹងគឺជាទស្សនៈផ្ទាល់ខ្លួនរបស់ខ្ញុំអត់មានពាក់ព័ន្ធជាមួយអាសាខាងលើទេណានេះអានឹងគឺទោះបីជាខ្ញុំសរសេរកំណាបក៏ដោយក៏ខ្ញុំដាក់អានោះដែរបងប្អូនមើលខ្ញុំតែងកំណាបណាទឹកជ្រោះបាទទឹកជ្រោះធ្លាក់ពីលើមេឃមែនណាអឺខ្យល់បក់ដីហើយក៏ខ្ញុំដាក់ហ៊ុនសែនចប់ហើយបដូរអញ្ចឹងខ្ញុំសូមបញ្ជាក់ណ៎នេះខ្ញុំអត់ដែលទៅចាប់អារម្មណ៍រឿងអីទេហើយខ្ញុំស្រឡាញ់បំផុតណ៎ស្រឡាញ់វិស័យកីឡាវិស័យសិល្បៈនិងវិស័យអប់រំវិស័យផ្សេងផ្សេងនៅក្នុងប្រទេសកម្ពុជាដែលឯករាជ្យណ៎ហើយនរណាដឹកនាំក៏វាទៅមុខដែរមានតែគណៈបកប្រជាជនទេដែលតែងតែយកវាធ្វើជាមុខរបរធ្វើវាជាពីនយូយូបាល់ទាត់ឯងស្រុកខ្មែរលែងមាននេះហើយបងប្អូនលែងមាន start ក៏ដាក់ឈ្មោះហ៊ុនសែនយើងគិតមើលមកហើយ start ក៏ដាក់ឈ្មោះហ៊ុនសែនបាទហើយសូម្បីតែពីនរង្វាន់វាទៅជាឋានៈជាតិពីនរង្វាន់ឋានៈជាតិនៅស្រុកអង់គ្លេសនៅស្រុកបារាំងបងប្អូននៅស្រុកអង់គ្លេសគេមិនដែរដាក់ពីនរង្វាន់ Macron ទេវាមិនដែរមាននៅស្រុកជប៉ុនគេមិនដែរដាក់ឯណាដាក់ពីនរង្វាន់ AB បាទនៅស្រុកបារាំងគេមិនដែរពីនរង្វាន់ឋានៈជាតិជំរឿសប្រមាណខេត្តនៅប្រទេសថៃណានៅប្រទេសថៃថាមានប្រមាណមាន50ខេត្តគេមិនដែលទៅដាក់អីណាការប្រកួតបាល់ទាត់ពានរង្វាន់នេះគួតជាគ្នាមកពានរង្វាន់ស្អីនេះនេះថៃរាល់ថ្ងៃនេះយុទ្ធរដ្ឋត្រីថៃរាល់ថ្ងៃហ្នឹងបាទប្រយុទ្ធច័ន្ទឧចាវាមិនដែលឲ្យសពខ្មែរទ
ៅឈ្មោះអីអាឋានៈជាតិរបស់យើង24ខេត្តក្រុងហ្នឹងទៅជាពានរង្វាន់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនចប់មែនតែនតែហ្មងអាហ្នឹងហើយដែលគេហៅថាទាញកីឡាករឲ្យវាទៅចូលមកហើយកុំច្រឡំណាអ្នកដែលទៅលើកចិត្តកីឡាករសិតតយុវជនគណៈបកសង្គ្រោះជាតិទេទៅ 90% បងប្អូនរង្វាន់មើលបងប្អូនមិនជឿទេណាពេលដែលខ្មែរយើងឥឡូវនេះមនុស្សទៅមើលរៀងរសាចាញ់ញឹកពេកដបងផ្អើលដល់ទៅពេលចាញ់ញឹកពេកមនុស្សទុនដៃដែរដល់ទៅពេលចាប់ផ្ដើមអាចាប់ផ្ដើមរើឡើងវិញណាសិតតយុវជនគណៈបកសង្គ្រោះជាតិទេដែលទៅមើលបាល់ទាត់នោះខ្ញុំជម្រាបចេះទៅអ្នកយុវជនគណៈបកប្រជាជននឹងគឺទៅដែរទៅតាមការរៀបចំនេះអត់មានសារីទេគណៈយុវជនគណៈបកសង្គ្រោះជាតិទៅត្រុលគូមុខគូមាត់ខ្លួនឯងកាន់ទង់អីថតដាក់ Facebook ខ្លួនឯងហ្មងអត់មាននរណាបញ្ជាអត់មានក្រុមសម្ព័ន្ធក្បាល2ក្បាល3ណាមកបញ្ជាទេបាទអញ្ចឹងឥឡូវនេះយើងឈានចូលទៅដល់ប្រធានបទសំខាន់ប្រិយមិត្ត Share video នេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សោនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សោនតារាកើនប្រាជ្ញាស្ដាប់ខឹមវាសនាកើតខួរក្បាលឌីសស្ដាប់ហ៊ុនសែនកើតរោគចិត្តខ្ញុំប្រកាសនៅថ្ងៃនេះហើយនៅក្នុង Facebook ប៉ុន្តែឥឡូវខ្ញុំបង្ហាញហេតុផលបើហ៊ុនសែនហ៊ានបិទ Facebookនៅក្នុងប្រទេសកម្ពុជាមែនខ្ញុំលើកដៃនៅស្បត់ថ្ងៃនេះសូនតារានឹងដើរស្រាតចូលស្រុកខ្មែរខ្ញុំនិយាយពាក្យសច្ចៈអត់មានលៀបសម្ដីអីទាល់តែសោះហើយខ្ញុំមានហេតុផល2 3ហេតុផលបាទប៉ុន្តែមុននឹងឈានទៅដល់2 3ហេតុផលពេលដែលខ្ញុំមានអត្ថបទនេះក៏មានប្រិយមិត្ត CPP បានផ្ចាញ់ផ្ចាលថាឃើញខ្ញុំថតរូបនៅជាមួយរ៉ូសិតរូបយូរហើយតាំងពីឆ្នាំ2016ពេលដែលចុះឈ្មោះបោះឆ្នោតនឹងខ្ញុំសរសេរថា2018បើគណៈបកសង្គ្រោះជាតិចាញ់ឆ្នោតខ្ញុំនឹងកាត់ក្បាលហើយកាន់ក្បាលនោះយកទៅភ្ជួរនៅរបងរដ្ឋសភាពេលនឹងគឺធ្វើឲ្យបងប្អូនយើងទាំងគណៈបកសង្គ្រោះជាតិខ្លួនឯងផងទាំងប្រិយមិត្ត CPP អានឹងដឹងបញ្ញុះថែមជួងអីដឹងគេយកទៅកាត់តខំវាសនាអីគេជេរបចោថែមអានឹងជារឿងធម្មតាប៉ុន្តែបងប្អូនសង្គ្រោះជាតិគេថាលោកគ្រូលេងចឹងចឹងលេងបថុយពេកហើយខ្ញុំច្បាស់បាទខ្ញុំនិយាយខ្ញុំច្បាស់ដល់តែពេលឥឡូវនេះគេថាអេនេះកូននេះអីគេថាអេអាចកែរត់ចោលស្រុកកាត់ក្បាលហើយឬនៅកាត់ក្បាលឯងសិនទៅក្រែងសន្យាថាឆ្នាំ2018ណែឥឡូវនេះឆ្នាំ2019ហើយហើយមកសន្យាអីទៀតហើយខ្ញុំនិយាយសច្ចៈស្ដាប់ខ្ញុំឲ្យច្បាស់បើសិនជាមិនមែនជាខួរក្បាលកថាប៉ុន្តែបើសិនជាខួរក្បាលកថាអានឹងយល់មិនយល់ជាសមត្ថភាពខួរក្បាលរបស់អ្នកខ្ញុំថាឆ្នាំ2018គណៈបកសង្គ្រោះជាតិចាញ់ឆ្នោតហើយឆ្នាំ2018តើគណៈបកសង្គ្រោះជាតិមានឈ្មោះបោះឆ្នោតដែរអត់អត់ហេតុអីហ៊ុនសែនខ្លាចរំលាយបាត់ទៅហើយបើឆ្នាំ2018ឆ្នាំថ្មីនេះគណៈបកសង្គ្រោះជាតិមានបញ្ជីប្រកួតប្រជែងជាមួយហ៊ុនសែនហើយចាញ់នៅឆ្នាំ2018ណាចាញ់ឆ្នោតតែមិនរំលាយទេ
ខ្ញុំនឹងកាត់ក្បាលហើយកាន់ក្បាលនោះដោយផ្ទាល់ដៃយកទៅភ្ជួរនៅរបងរដ្ឋសភាអានឹងហ៊ុនសែនចាញ់ខ្ញុំមួយបងប្អូន CPP ចាញ់ខ្ញុំមួយពីព្រោះគណៈបកសង្គ្រោះជាតិអត់បានប្រកួតទេហើយហ៊ុនសែនថាងប់រលាយបាត់ហើយគេមិនដែលទៅប្រកួតជាមួយមនុស្សងប់គេមិនដែលទៅប្រកួតជាមួយមនុស្សរលាយផងឥឡូវខ្ញុំចាប់ផ្ដើមថាម្ដងទៀតខ្ញុំថាម្ដងទៀតបាទបើហ៊ុនសែនហ៊ានបិទ Facebook នៅក្នុងប្រទេសកម្ពុជាខ្ញុំនឹងដើរស្រាតចូលស្រុកដោយអត់មានខ្មាស់ដំណាទាំងអស់មានប្រិយមិត្តខមមិនច្រើនហេតុផល2 3យ៉ាងខ្ញុំថា2ទៅ3 3 4យ៉ាងទៅចុះទី1សុនតារាឬក៏គណៈបកសង្គ្រោះជាតិម្នាក់ម្នាក់មានអ្នកឡាយមកដល់មកលៀនថាលោកប្រធានសំស៊ីមកលៀនអ្នកជាងចុះខ្ញុំសូនតារាមានអ្នកឡាយផេកនេះដែលបងប្អូនកំពុងតែមើលហ្នឹង130,000អ្នកហ្នឹងហើយហ៊ុនសែន130,000,000អ្នកមានអ្នកឡាយបាទអញ្ចឹងបើសិនជាគេបិទ Facebook ហ៊ុនសែនបិទទេណាមិនមែនមកសម្លាប់សូនតារានៅបារាំងនៅតែនិយាយបានហើយបើបងប្អូនបិទ Facebook គេនៅបើក YouTube អ្នកដែលនៅស្រុកបារាំងនៅស្រុកអាមេរិកនេះគេដោនឡូតយកវីដេអូសូនតារាទៅដាក់ក្នុង YouTube គេបើកមើលបានដដែលប៉ុន្តែហ៊ុនសែនចូលម៉ូនណាងប់ខ្ញុំថាបាត់អីបាត់ទៅយើងមានប៉ណ្ណឹងអ្នកមើលទៅស្ដាយហ៊ុនសែនមាន3 10លានអ្នកមើលទៅស្ដាយផងទៅស្ដាយអីប៉ណ្ណឹងទី1ហ្នឹងហើយហេតុផលទី2គណៈបកប្រជាជនយោងតាមកោជោបនិយាយថាប្រជាជន 90% បោះឆ្នោតហើយមានកៅអី125លើ125បញ្ជាក់ថាអ្នកដែលប្រើ Facebook ទាំងអស់នៅក្នុងប្រទេសកម្ពុជាគឺជាគណៈបកប្រជាជនបើហ៊ុនសែនគ្រាន់តែរឿងកប៉ៃកប៉ុកអង្គកប៉ុងរឿងខ្លួនឯងមួយទៅសម្លាប់គណៈបកប្រជាជន 90% ដែលបោះឆ្នោតដោយគណៈបកប្រជាជនទាំងអស់ណាដែលអត់ប្រើ Facebook អានឹងហើយដែលខ្ញុំថាគាត់ធ្វើទៅគឺគាត់សម្លាប់គណៈបកប្រជាជនទេហេតុផលទី3យើងទៅខ្វល់អីបងប្អូនក្រុមហ៊ុនទូរស័ព្ទចល័តដូចជា Mobitel ដូចជា Smart ដូចជា Medphone របស់ទូរស័ព្ទយូរនេះណាដូចជា EasyCam EasyCom ដូចជា EasyCom របស់គិតមេងអាក្រុមហ៊ុនអ៊ីនធឺណិតទាំងអស់ហ្នឹងណាថាវាបាសជើងទាំងអស់មែនបាសជើងយើងឯណាយើងបង់លុយប្រមាណហ្នឹងទិញទូរស័ព្ទ3ដុល្លារកោះដូរយក5 10ដុល្លារកោះដូរយក7ដុល្លារហ្នឹង Smart ហ្នឹងប្រើបានមួយអាទិត្យទៅប្រើរីថាំទៅຕົកសម្រាប់តែមើលការផ្សាយផ្ទាល់សូនតារាហ្នឹងងប់ក្រុមហ៊ុននឹងបាស់ជើងជាគ្រៀងក្រុមហ៊ុនទូរស័ព្ទអានេះអាក្រុមហ៊ុនប្រព័ន្ធទូរស័ព្ទមែនក្រុមហ៊ុនទូរស័ព្ទឯណាប្រព័ន្ធទូរស័ព្ទវាមានដូចជា Mobitel វាមានដូចជា Cellcard វាមានដូចជា Smart វាមានដូចជា Medphone វាមានដូចជា EasyCam អូតែងប់ទាំងអស់អានេះមួយហេតុផលទី3ហេតុផលទី4ក្រុមហ៊ុនទូរស័ព្ទនាំចូលទៅទៀតទូរស័ព្ទនាំចូលដូចជា smartphone iPhone Samsung អាល្បីទំនើបទំនើបហ្នឹងកាត់បន្ថយការទិញហ្មងហើយបាត់ចំនួនពុនហ្មងមូលហេតុអីឥឡូវខ្ញុំសួរមនុស្សទិញទូរស័ព្ទមិនដើម្បីអានឡាយ Facebook មិនដើម្បីមើល Facebook មិនដើម្បីនិយាយគ្នាហើយចុះបើអត់ហើយប្រើ N.7 ហ្មងទៅវាមិនខាតលុយបងប្អូនបងប្អូនរងឲ្យធុញទូរស័ព្ទតាធុញនឹងថ្មផងធុញនឹងទិញអា power bank ដោតណ៎ដោតអ្នកខ្លះនិយាយនោះឡើងដៅអាទាំងពីរ power bank អា
ាប្រដាប់ស្អាតថ្មហ្នឹងក៏ក្តៅអាទូរស័ព្ទក៏ក្តៅនិយាយនិយាយទៅ scroll មើលចំគេថាហ្នឹងថ្ងៃមុនគេថាមើលទូរស័ព្ទផងស្អាតផងហ្នឹងផ្ទុះក៏ដកមកផ្លែតហ្នឹងទៅហើយអារម្មណ៍ភ្នែកទៅចលិះដកមិនសុខចិត្តវិចិត្រអស់ថ្មដួលអាក្រុមហ៊ុនទូរស័ព្ទហ្នឹងបាត់ទៅទៀតហើយយើងមើលទៅក្រុមហ៊ុនទូរស័ព្ទក្រុមហ៊ុនប្រព័ន្ធទូរស័ព្ទក្រុមហ៊ុនអ៊ីនធឺណិតហើយតើក្រុមហ៊ុនសូនារ៉ាក្រុមហ៊ុនតកូលហ៊ុនសែនទាំងអស់ហ្នឹងនេះខ្ញុំថាបើហ៊ុនសែនបិទ Facebook ណាគឺលឿនជាង EBA បងប្អូនខាត់ជាង EBA ទៅទៀត EBA នៅសល់18ខែទៀតហើយទៅតាម process ទៅតាម map វិធីរបស់គេហ្នឹង1 2 3 4 5តម្រាំតាឈានដល់ប៉ុន្តែខ្ញុំថាបើបិទ Facebook អាហ្នឹងគឺលឿនជាង EBA ទៀតគូសំឡាប់ចោលទាំងអស់ហេតុផលទី4ហេតុផលទី5កុំសង្ឃឹមថាប្រព័ន្ធផ្សព្វផ្សាយទូរទស្សន៍ហ៊ុនសែននឹងពីរបិត Facebook ទៅអថាអូគេទៅមើលបិត Facebook ទៅតតកច្បាស់ជាគេទៅមើលច្រើនហើយនេះអប្សរាបាយ័ននេះច្បាស់គេទៅមើលច្រើនហើយសូនមនុស្សថាងាប់អើយសំបីកាលនៅ Facebook មែនទេទូរទស្សន៍វាបោកឯងម្លឹងវាបោកឯងម្លឹងម្លឹងចុះឥឡូវអត់ Facebook ទៅតើវាបោកឯងប៉ុណ្ណាទៅរហូតដល់តែទូរទស្សន៍រ៉ាឌីយ៉ូហ៊ុនសែនហ្នឹងណានិយាយពាក្យបិទរាល់ថ្ងៃមនុស្សអត់ជឿទាំងអស់បងប្អូនគ្មានជឿទេគូសង្ស័យមកថាអូយអត់ Facebook ក៏ចង់មើលតែ Facebook បានទៅជឿងប់អាប្រព័ន្ធផ្សព្វផ្សាយហ្នឹងទៅទៀតហើយបងប្អូនបើងប់ប្រព័ន្ធផ្សព្វផ្សាយគឺងប់អីទេគឺងប់អាជីវកម្មគេធ្វើមិនគេផ្សាយទៅតាមនេះតើគេផ្សាយទៅតាមទូរទស្សន៍ហើយបើទូរទស្សន៍អត់មើលផងផ្សាយប្រតិកម្មហងាប់អីអាហ្នឹងវាមិនហើយទូរទស្សន៍ឥឡូវសិនមានផេកបងប្អូនចូលកាលមើលបដាល់បងប្អូនមើលបាល់ទាត់មិនតែមើលទូរទស្សន៍ណាបងប្អូនមិននៅផ្ទះទាំងអស់តែគ្នាណាជួនកាលអ្នកខ្លះនៅសមុទ្រអ្នកខ្លះនៅលើតាមដងផ្លូវអ្នកខ្លះកំពុងតែអង្គុយញ៉ាំបាយាអ្នកខ្លះនៅអង្គុយហាងកាហ្វេណាគេទៅបើកបាល់ទាត់ឲ្យយើងមើលទូរស័ព្ទហ្នឹងណាតែទូរស័ព្ទហ្នឹងស្អីអ៊ីនធឺណិតងាប់ខ្ទេចប្រព័ន្ធផ្សព្វផ្សាយគណៈបកប្រជាជនងាប់អត់ទាំងអស់អាហ្នឹងមួយហេតុផលទី6នេះហេតុផលទី6ងាប់ហើយដូចជាអ្នកសារព័ត៌មានដែលត្រជើងដូចជាទំព័រ Facebook មួយចំនួនដែលទៅយកព័ត៌មានសរសើរហ៊ុនសែនទៅយកព័ត៌មានហ្នឹងងាប់អត់ទាំងអស់អញ្ចឹងខ្ញុំថាបាត់ទៅបងប្អូនមិនបាច់ខ្វាត់ទេណាថាមិនបាច់ខ្វាត់ទេខ្ញុំបានអានសារបងប្អូនយើងមួយចំនួនគេថាអេសារគេឆ្លើយត្រូវគេថាអេមានពាក់ព័ន្ធអីជាមួយខ្ញុំគេបិទតបោះពូថាមិនមករឿងប្រជាជនកម្ពុជាទូទាំងប្រទេសអានឹងយើងនិយាយគេត្រូវហើយអានឹងភាសាយើងព្រួយបារម្ភយើងគិតថាយើងណាក៏ដឹងថាគាត់នឹងវិលវល់ហើយមកវិញវាន់ហើយវាវក់ដូចជិះម៉ូតូអាវចូលតែបុកកលុកនៅក្បែររបងវាំងហ្នឹងនោះអើខ្លះគេថាអេសម្ដេចអញ្ចេះនេះបើសិនសម្ដេចដាច់ខ្យល់ទៅត្រូវណែកើបខ្យល់នៅក្នុងអាខ្យល់នៅក្នុងអាកាសយកទាំងអស់បើសិនថ្ងៃនេះសម្ដេចផ្លិចដកទាំងហើមអញត្រូវណែអាណាដកទាំងហើមមកយកទៅកាត់ក្បាលទាំងអស់គេថាបើចឹងចប់ហើយណែដល់តែពេលអញ្ចឹងទៅខ្ញុំថាអត់ទេកុំទៅនិយាយអញ្ចឹងអត់ប្រយោជន៍ទេបាទនិយាយថាផ្ដាច់ទៅថាបិទទៅថាបិទទៅបិទស្អែកទៅដល់តែមានអញ្ចឹងប្រិយមិត្តគេថាអេលោកគ្រូបើថាបិទស្អែកអញ្ចឹងជឿនៅចិននៅវៀតណាមអីគេនៅបិទ Facebook ដែរនោះនៅចិនណាបិទ Facebook ចិនអ្នកនៅចិនបើកបានតើគាត់គេមានវិធីលេងផ្សេងគ្នាបាទគេមានចូលតាមកម្មវិធីផ្សេងទៅឥឡូវយើងថាចិនបិទ Facebook ទៅចុះប៉ុន្តែអានោះវាបិទស្រាប់របស់ដែលអត់មានមែនទេវារបស់ដែលវាអត់មាន
អាចចូលយើងរបស់ដែលមានហើយយើងទៅវិញអ្នកអានឹងធ្ងន់ដូចហៅមនុស្សទៅស៊ីស្មៅបងប្អូនមនុស្សធ្លាប់តែមានផ្ទះមានសំបែងមានម៉ូតូមានឡានមានទូរទស្សន៍មានបាយដល់តែហ៊ុនសែនធ្វើបដិវត្តហៅមនុស្សទៅស៊ីស្មៅទៅអានឹងយើងវាទៅយ៉ាងម៉េចវាទៅយ៉ាងម៉េចឥឡូវមនុស្សបច្ចុប្បន្ននេះសំបីតែអាជីវកម្មអនឡាញលក់លីអូអានឹងក៏អ៊ីនធឺណិតសំបីតែទូរទស្សន៍ក៏ប្រើអ៊ីនធឺណិតមែនទេសំបីតែអត់អូហើយបើបិទទៅអ៊ីនធឺណិតនេះប្រទេសកម្ពុជាយើងវាទាល់តែឡប់ទៅឆ្នាំ1990ហើយបើឡូវយើងដើរដល់នេះហ្នឹងហើយយើងត្រឡប់ទៅ90វិញអត់ទៅទៅយើងអ្នកដែលនៅយើងអ្នកដែលមិនស៊ីស្មៅយើងថាអត់ទៅទេឲ្យទៅតែឯងទៅអញ្ចឹងខ្ញុំជម្រាបទៅប្រិយមិត្តមែនទេខ្ញុំប្រាប់ទៅហ៊ុនសែនអត់ហ៊ានបិទ Facebook ទេហើយឈប់និយាយរឿងភ័យព្រួយបារម្ភថាអីហ៊ុនសែនខ្លាច Facebook មិនចេះថាខ្លាចនោះវាខ្លាចហើយពតបច្ចុប្បន្នហ្នឹង Facebook ហ្នឹងឯងដែលស្រាតខោហ៊ុនសែននោះជាពិសេសសូនតារាឥឡូវខ្ញុំប្រកាសនៅថ្ងៃនេះបងប្អូនកត់ថ្ងៃខែទៅហ៊ុនសែនអត់ហ៊ានបិទ Facebook ទេសំបីទៅហ៊ុនសែនខ្លួនឯងក៏ញៀននឹង Facebook ដែរហ៊ុនសែនណាគាត់ចាញ់បោកនៅអាពាកសរសើរដែលគេរៀបចំឡើងពួក Facebook ហ៊ុនសែនសំដែងទាំងអស់តើអ្នកមួយថ្ងៃនៅតាមក្រសួងគេកោះខាងនេះហៅប្រជុំតើគេប្រជុំមើលឯងបានថ្ងៃហ្នឹងមានចុច Live Facebook សំដាច់នៅចុចហើយមេនេះនៅវិញអីអញអង្គុយណាអញមានគណៈកម្មការអញម្នាក់អង្គុយចាំមើលណាជឿដល់គឺអាតាប់មកខមមិនហ្នឹងអាតាប់ខមមិនឯងខមមិនថាម៉េចទៅខមមិនផ្ដេសផ្ដាស់ណាឥឡូវខមមិនមេឯងវាយឲ្យចែកតគ្នានោះខមមិនថាម៉េចខ្ញុំក្នុងនាមយុវជនខ្មែរសូមអរគុណបាទសូមគោរពអំណរគុណសម្ដេចតេជោនិងលោកជំទាវគតិប្រិបដិតសូមជូនពរបាទខ្ញុំជាតំណាងឲ្យចេះយុវជនខ្មែរសូមគោរពជូនពរសម្ដេចនឹងដើរតាមនឹងគ្រប់គ្រងសម្ដេចអ្នកដឹកនាំប្រទេសអស់មួយជីវិតណាអានេះឲ្យសេមែនអីរើសមកយកបើកទូរស័ព្ទអាចមើលតិចមើលគេបើកឲ្យមើលថាតែគណៈបកប្រជាជនអាខមិននៅលើតំព័ររបស់ហ៊ុនសែននឹងសុទ្ធតែជាខមិនសបនិមិត្តទេសុទ្ធតែគេរៀបចំទាំងអស់អញ្ចឹងបានខ្ញុំថាបាត់ទៅហើយប្រជាមិត្តកុំខ្លាចឲ្យសោះបើហ៊ុនសែនបាត់ស្មើនឹងបាត់ដង្ហើមខ្លួនឯងក្រុមហ៊ុនធំធំក្រុមហ៊ុនអាជីវកម្មក្រុមហ៊ុនពាណិជ្ជកម្មឯនឹងគឺសុទ្ធតែក្រុមគ្រួសារបកពួកហ៊ុនសែនហើយគណៈបកប្រជាជនណាបើថាសបាយក៏សបាយទៅចុះមែនទេក៏សបាយគេថាអេលោកគ្រូនិយាយមិនចឹងឥឡូវគណៈបកប្រជាជនយុវជនវាមានអា Facebook ហ្នឹងណាវាមានអ្នកលេងនយោបាយអ្នករស់ស៊ីនិងអ្នកដែលអត់ប្រឡូកនយោបាយហើយវាមានអ្នកប្រកួតដោះអាវវាមានច្រើនប្រភេទអញ្ចឹងវាថាបើថាប៉ះតែគណៈបកសង្គ្រោះជាតិទៅថាវាមិនអីទេបាទបើសិនជារដ្ឋាភិបាលហ៊ុនសែនហ្នឹងស្រង់ឈ្មោះសង្គ្រោះជាតិមើលអាណាសង្គ្រោះជាតិលើកដៃទៅបិទអានេះវាបើកតែគណៈបកប្រជាជនទៅវាមិនថាស្អីព្រោះតែវាប៉ះអាទាំងអស់ជាពិសេសគណៈបកប្រជាជនខ្លួនឯងនឹងដេកស្ងាត់ងប់បាត់ទៅមិនបាច់ទៅខ្វាត់ទេអត់មានបញ្ហាអីទេអញ្ចឹងមកដល់ចំណុចនេះស្រាប់តែ1ម៉ោងក្រោយមកក្រោយពីការផុសរបស់ខ្ញុំគេថាមានគេ hack account ហ៊ុនសែនខ្ញុំចេះតែដាក់សំណួរសួរទៅវិញមិនឯឈំនិតខ្ញុំថារេចុះ account ហ៊ុនសែនហ្នឹងសបោណែ hack អីក៏សបោម្លេះលោកឲ្យលោកហើយមួយខែហ្នឹងឃើញថា hack នោះ hack account ហ៊ុនសែនហើយ
ើយចុះមិនក៏មិនមក hack account សោនតារាផង account សោនតារាណា account កពេចកពុកអង្គកពង account ហ៊ុនសែនណាបងប្អូនទិញអ្នកជំនាញ IT អ្នកជំនាញបច្ចេកទេសហែងទូទាំងប្រទេសមានគេថាទិញតាំងពីឥណ្ឌាអានឌីក្រុមហ៊ុនធំធំរកស៊ីនៅអាមេរិកនោះណារាប់ពាន់រាប់លានដុល្លារហ៊ុនសែនទិញទៅឲ្យកាន់ page ហើយនៅតែអ្នកណាតែទៅ hack account Facebook ហ៊ុនសែនបានទី1ទី2ណែដេញចាប់ទៅអ្នកណា hack ចាប់ឲ្យបានម្ដងមើលក្រែងហ៊ុនសែនគាត់ធ្លាប់អួតអីគាត់អួតថាម៉េចគាត់អួតថាណែតែ8នាទីនេះណាអ្នកឯងនៅទីណាក៏ដឹងដែរគ្រាន់តែហ៊ុនសែននិយាយបានប្រហែលជា1ម៉ោងមួយម៉ោងហេមិនមួយម៉ោងមួយថ្ងៃគាត់ក្អេងក្អាងបើតើអូតើ8នាទីទេណែនេះទៅដល់ទីណាដាក់រុកខ្លែងខ្លាយណាក៏ខ្ញុំទៅចាប់បានដែរដល់យូរយូរទៅឆ្លោះជាមួយ Facebook គ្រាន់តែហ៊ុនសែននិយាយឲ្យស្អែកឡើង Facebook គាត់គេ hack បាត់គេ hack បាត់ហើយរកអាអ្នក hack នេះបាត់ឃើញខ្ញុំចេះតែឆ្ងល់បាត់នេះបាត់នេះ account ខ្លែងខ្លាយនៅរហូតនៅថៃក្រសួងមហាផ្ទៃរហូតនៅអាមេរិកអីចាប់បានបងប្អូនទេរកឃើញហើយអ្នកដែលបរិហារគេហ៊ុនសែនហ្នឹងគឺនៅអាមេរិកគឺនៅថៃណាគឺនៅកូរ៉េបើថាអញ្ញា hack account ហ៊ុនសែនរួយណាអ្នកណាគេក៏បកកែបកកែហ្មេហើយបើខ្ញុំបាត់រវល់ទេខ្ញុំຕົកឲ្យគាត់ផុសទៅផុសឲ្យផុសទៅមកគាត់ផុសរូបឲ្យគាត់ផុសរូបគាត់ត្រុតត្រោមកយើងមើលហ្នឹងស្រួលវិញតម្លៃបើអត់មាន Facebook page របស់សម្ដេចតេជោទេយើងមិនដឹងថាគាត់នឹងស្គមស្គាំងស្លេកស្លាំងថាយើងអត់ដឹងទេយើងអត់ដឹងទេតាមរយៈពាក្យសម្ដីរបស់គាត់ហ្នឹងឯងដែលយើងដឹងថាគាត់ខ្សោយរយៈពេលប្រហែលម៉ោងហ្នឹងណាអញ្ចឹងគេថាហិចខ្ញុំបាននៅលើអត្តបទនេះខ្ញុំបានសរសេរពាក្យមួយប៊ុនឡុងខ្ញុំសរសេរពាក្យថាប៉ិតដូចមិនប៉ិតមិនប៉ិតដូចប៉ិតបងប្អូនស្ដាប់ទៅគេថាអានេះនិយាយឈួតទេប៉ិតដូចមិនប៉ិតមិនប៉ិតដូចប៉ិតនេះគឺជាទ្រឹស្ដីមួយបំភន់ភ្នែកបាទដូចជាហ៊ុនសែនក៏ធ្វើនេះយើងដាក់សំណួរថាតើហ៊ុនសែនលក្ខណៈប៉ាន់ប៉ិតជាមានអ្នកហែកប៉ិតដែរឬទេយើងត្រូវឆ្លើយសំណួរថាបើសិនជាមានអ្នកហែកប៉ិតប្រកបមែនណាអញ្ចឹងហេតុអ្វីបានជាគេហែកតែប្រព័ន្ធ Facebook ហ៊ុនសែនមួយហើយប្រព័ន្ធដទៃទៀតអត់មានណាហែកហើយហ៊ុនសែនមានអ្នកខ្លាំងណាទី1ទី2គឺហ៊ុនសែនគាត់មោម៉ៅក្តៅក្រហាយមកផ្លែតជួនកាលគាត់ទំពិសាឆ្នាំហើយយើងមិនដឹងមកនេះចាន់វាសនាគាត់ទើបតែពិសាឆ្នាំហើយហើយបើកចៃដន់ទៅស្រាប់ហើយ Facebook វាមានបញ្ហាប្រព័ន្ធឯផ្សេងផ្សេងទៅអ៊ីនធឺណិតយឺតទៅគាត់មោម៉ៅដល់តែពេលគាត់មោម៉ៅគាត់សរសេរតាមអារម្មណ៍ធម្មជាតិរបស់គាត់ពោលអារម្មណ៍ធម្មជាតិរបស់គាត់សង្ស័យអាចទាត់ចានទាត់ឆ្នាំងផងក៏មិនដឹងយើងមិនដឹងហើយយើងថាអាចទេណាជួនកាលមិនដឹងជីគាត់ទាត់ទូទូបែកអស់ម៉ានហើយទូទូខ្លះផ្សាយអត់ត្រូវចិត្តធ្វើប្លង់ចាប់ប្លង់ទៅឃើញមាត់គាត់ធំពេកឃើញមុខគាត់ចាស់ពេកនេះកាមេរ៉ា CNC កាមេរ៉ាតូតូកហ្នឹងវាអត់ចេះបច្ចេកទេសបាញ់ភ្លើងឲ្យឃើញមុខស្រស់ដូចទេពរិនដារ៉ូវាបាញ់ទៅឃើញតែឯងហ្នឹងមុខស្លេកស្លាំងនេះបើអ្នកថតហ្នឹងក្តៅក៏ហើយអាកាមេរ៉ាវាថតឃើញតែឯងហាមាត់ច្រងជួនកាលគាត់ទាត់បោកទូរស័ព្ទអស់ប្រហែលនេះណាអាហ្នឹងយើងបើឧទាហរណ៍
យើងឧទាហរណ៍ទេប៉ុន្តែមិននេះសម្ដេចគាត់ចិត្តត្រជាក់គាត់មិនធ្វើចឹងទេណាក៏យើងមិនដឹងអញ្ចឹងនៅពេលណាដែលគាត់កសាងកំហុសជ្រុលទៅគាត់ថាអូដឹងខ្លួនវិញកូនចៅគាត់ជួយខាត់កូនរបស់គាត់ផងគាត់ថាកេះពុកពុកអាម៉េចពុកឯងសរសេរហ្នឹងអើអញសរសេរពុកអាភិហ៊ុន easy cam ហ្នឹងរបស់ខ្ញុំពុកអាអីអើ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 ហើយចុះអាភិហ៊ុន mate phone ហ្នឹងណាបាទបោះហូជីមិញណាបោះនៅនៃបោះវៀតណាមគេជួយកងយុទ្ធពលខេមរៈភូមិន្ទច្រើនណាគេឲ្យកងយុទ្ធពលខេមរៈភូមិន្ទនឹងប្រើប្រាស់ទូរស័ព្ទលឺតុកអី mate phone នឹងអត់គិតលុយគេជួយទៅដល់មន្ត្រីរាជការអត់គិតលុយគេជួយដល់ PM ជួយដល់ប៉ូលីសបើពុកឯងធ្វើអញ្ចឹងនឹងគេរត់ចោលស្រុកយើងពីណាគេរកស៊ីប្រជាជនយើងមានតែ16លានអ្នកណាហើយអ្នកដែលហើយអ្នកដែលត្រូវប្រើអ៊ីនធឺណិតនឹងរត់ចោលស្រុកឲ្យហើយពុកឥឡូវនៅសល់តែគ្នាយើងតែពុកឯងបាត់ទៀតតែគ្នាយើងមិនប្រើទៀតនឹងទៅពឹងអាអ្នករត់ចោលស្រុកគេប្រើទូរស័ព្ទថៃនឹង1លានអ្នកនោះអ្នករត់ចោលស្រុកទៅកូរ៉េគេប្រើទូរស័ព្ទកូរ៉េនឹងដល់គេថាហាហើយចឹងវាមានអីប៉ះពាល់ជាមួយឯងអាពុកឯងមើលមើលបើគេរត់ចោលស្រុកអត់ការងារពុកឯងអត់ឲ្យការងារគេធ្វើផងនេះគេរត់អស់ហើយនេះឯងពុកឯងបាត់ទូរស័ព្ទទៀតចាអានឹងក្រុមហ៊ុន Easy Cam អានឹងក្រុមហ៊ុនទូរស័ព្ទ Cell Card របស់គិតអុកញ៉ាគិតមេងរបស់ Smart របស់ឯនឹងអានឹងមិនដាំដងពុកអូអញឥឡូវចេះទៅហើយឯងទៅប្រាប់ Fresh New ថាមានគេ hack account អញហើយអញ្ចឹងអានឹងឯងគេហៅថាប៉ិតដូចមិនប៉ិតការប៉ិតហ៊ុនសែនគាត់សរសេរខ្លួនឯងទេប៉ុន្តែគាត់និយាយថាវាអត់ប៉ិតទេវាអត់ប៉ិតទេដោយសារអានឹងមានគេ hackអានឹងមានគេ hack ករណីទី3និយាយអស់អាចអស់នោមទៅចុះហ៊ុនសែនអត់មានខឹងអត់មានអីទេនៅនេះសាយមេត្រីមានចេតនាសរសេរគំរាមមែនអានឹងដូចជាយុទ្ធសាស្ត្រខ្មោចលងបែកធ្លាយបងប្អូនឃើញឃើញបែកធ្លាយសារថ្ងៃមុន12នាទីប្រហែល12នាទីជាងដែលគំរាមផ្ដាច់សរសៃឈាមគណៈបពប្រឆាំងហើយថាបើផ្ដាច់ EBA អញសម្បត្តិអពុកបពប្រឆាំងចោលទាំងអស់ហើយគេធ្វើជាបែកធ្លាយសួរថាបែកធ្លាយហ្នឹងតើហ៊ុនសែននៅបែកធ្លាយឬក៏ទំលាយនៅខ្លួនឯងថាទំលាយនៅខ្លួនឯងប៉ុន្តែពេលដែលហ៊ុនសែនថ្លែងស្រុកថាក៏ដែរយកអានឹងមកនិយាយនេះគាត់អត់ទេគាត់ធ្វើអានឹងដល់ដឹងខ្ចោលអីចឹងតែពិតគាត់និយាយគាត់ថតកាត់តគាត់មានកម្មវិធីមានជំនួយកាយនៅមើលហ្អាយប៉ណ្ណេះប្រហែលនាទីហ្អាយកុំអោយវែងពេកហ៎សំលេងសម្ដាច់តែនេះដូចកលោគេកាត់តគេអីហើយគេធ្វើបែកធ្លាយអានេះអានឹងគឺគេគម្រាមយើងតាមបែបខ្មោចលងអញ្ចឹងវាដូចគ្នាអានេះក៏គេធ្វើ hack ដែរហ៊ុនសែនធ្វើបើបងប្អូនយល់អត្តន័យនៃសំលេងបែកធ្លាយម៉ូលីនៃម៉ូលីស្រីមុំសំលេងបែកធ្លាយរបស់សម្ដេចតេជោនៃកាលលើកមុនណាកាលពីអតីតមុនហ្នឹងបងប្អូនអាចយល់ហើយថាមាននរណាគេ hack គេសម្ដេចទៅសេតខ្លួនឯងហ្នឹងប៉ុន្តែគាត់ដឹងទៀតក៏ដឹងថាប៉ះពាល់ក្រុមហ៊ុនអ៊ីនធឺណិតក្រុមហ៊ុនទូរស័ព្ទអីច្រើនណាស់ហើយសិតតែក្រុមហ៊ុនកូនចៅគាត់ព្រោះអាហ្នឹងក្រុមហ៊ុនកូនចៅគាត់ណាប៉ុន្តែគាត់មានអីមួយម៉ោងក្រោយមកគាត់ថាគេ hack ទៅក្រុមហ៊ុនគាត់ទះទ្រូងធូអូយសម្ដេចពុកសម្ដេចប៉ាហើយសម្ដេចពុកសម្ដេចប៉ាឯងណាធ្វើអញ្ចឹងខ្ញុំខំតែភ័យស្មានតែបិទមែនពីព្រោះសម្ដេចមកទឹមតែបិទទៅហើយ CPP នោះមានអ្នកជូនពរទៅទៀតមានអ្នកជូនពរញ័រដៃចឹងញ័រពីព្រោះគណៈបព្វជិជនដូចខ្ញុំនិយាយមិញហ្នឹងគេហៅថាមានអ្នកលេង Facebook តាមបញ្ជាមានអ្នកលេង Facebook ស៊ីប្រាក់ខែដល់តែពេលតាមក្រសួងមួយមួយថ្ងៃនេះគេប្រជុំមើលណែថ្ងៃនេះ
មើលអ្នកណាបានខមមិនលើទំព័រ Facebook សម្ដេចខ្លះហើយហើយខ្ញុំដល់ថ្ងៃនេះឃើញសម្ដេចថាអញ្ចឹងអានរកដងខមមិនអត់អានផងណាដល់ថ្ងៃនេះបលយពាក្យអានបន្តិចទៅបើក្រុមហ៊ុន Facebook ហ៊ានបិទ Facebook របស់ខ្ញុំខ្ញុំហ៊ុនសែននឹងបិទ Facebook នៅក្នុងប្រទេសកម្ពុជាមិនឲ្យមានគាត់ញ័រដៃគាត់ត្រូវសរសេរថាគាត់យើអាអ្នកសរសេរនេះវាត្រូវសរសេរថាខ្ញុំសូមគោរពគាំទ្រសម្ដេចប្រកបដោយគតិបណ្ឌិតណាសូមគាំទ្រសម្ដេចចំពោះការបិទ Facebook នេះត្រូវថាចឹងប៉ុន្តែអាអ្នកខមមិនហ្នឹងណាថាជូចត់ថាបុកពោះក្ដុកក្ដុកថាអូសម្ដេចឲ្យសម្ដេចអាមិនគូលេងក្បាច់នឹងទៅវិញណាអាមិនគូលេងក្បាច់នឹងទៅវិញអាចុចប៉ក់ខមមិនឲ្យនឹងបែរថាអញបែរ3ថ្ងៃក្រោយមកលេងបានចុចមើលសម្ដេចទៅណែអ្នកខមមិនហ្នឹងមិនមែនទៅគាំទ្រហ៊ុនសែនទេណាប៉ុន្តែមេប្រាប់ថាឲ្យទៅខមមិនអញ្ចឹងអាហ្នឹងឯងដែលគេហៅថាពិតដូចមិនពិតមិនពិតដូចពិតគឺហ៊ុនសែនសរសេរដោយខ្លួនឯងមានចេតនាបំផិតបំភ័យអ្នកលេង Facebook ទាំងអស់ថាបើហ៊ានតែលេងគាត់ខ្លាំងខ្លាំងគឺគាត់នឹងបិទ Facebook ធ្វើឲ្យយើងភ័យយើងលែងហ៊ានផុសរឿងយោបាយយើងលែងហ៊ាន share video សោនារាយើងលែងហ៊ាន share video សំរាំងស៊ីយើងលែងហ៊ាន share វិសុអាស៊ីសេរីយើងលែងហ៊ានធ្វើអីអីហ៊ុនសែនរំលោភយើងបានស្រេចទៅចិត្តគឺត្រឡប់ទៅរូបពមុនណែថ្ងៃហ្នឹងពេលដែលខ្ញុំសេអត្តបទហើយខ្ញុំឲ្យបងប្អូនខមមិនរូបពមុននេះអត់មានអ្នកចាំទៅខមអ្នកខមមិនរូបពមុនដូចអត់បាន 50% ផងឯដែរនឹងរូសាណារូបពមុននេះគឺបើយើងចាំហើយយើងអត់ភ័យទេយើងអត់សោតកំណាប់ព្រួយបារម្ភទេបងប្អូនយើងខ្ញុំឃើញអ្នកគ្រប់ត្រួតសូនតារាជាច្រើនសោតកំណាប់បាទសូត្រកំណាបថាសម្ដេចហ៊ុនសែនធ្វើអញ្ចឹងមានប៉ះពាល់អីទៅណាចុះបើសិនជាថ្ងៃណាមួយសម្ដេចដាច់ខ្យល់បាត់ទៅអញ្ចឹងសម្ដេចត្រូវកើបខ្យល់យកចេញពីអាកាសទាំងអស់នេះហើយបើថ្ងៃណាមួយចេះមកបំផ្លាញអីទៅគេទៅខ្ញុំថាអើអ្នកអត់យល់អត់យល់រូបមន្តសន្តរានេះបានជានោះគ្នាភ័យឆោឡោអញ្ចឹងជួយរូបមន្តសន្តរានឹងស្អីគេរៀបគេហ៊ុនខ្ញុំប្រឹកម្ដងទៀតណានេះលើកក្រោយសារីអ៊ុំបើកណ្ណាខ្ញុំថាចូលខមមិនរូបមន្តហ៊ុនសែនអានឹងមានតែបោកទេខ្ញុំហ៊ុនបោកសែនស្មើនឹងកម្រាមបោកបោកហើយយើងមើលរាល់ពាក្យសម្ដីហ៊ុនសែនបើកកម្រាមបិទបោកបើកបោកបិទកម្រាមមាត់គាត់ណាអារឿងសារបែកធ្លាយនៅក្នុងថ្ងៃមុនហ្នឹងអានឹងបោកអានឹងកម្រាមគេឲ្យកម្រាមកម្រាមដល់ថ្ងៃនេះបិទ Facebook កម្រាមផងបោកផងបងប្អូនកុំទៅភ័យខ្ញុំគ្រាន់តែឃើញខ្ញុំសោចបាត់ព្រលឹមឡើងបើនៅបរាំងនេះភ្ញាក់មកព្រលឹមឡើងគេផ្ញើសារមកកូកខ្ញុំផ្ញើសារមកខ្ញុំអត់ជឿដល់តែមើលក្នុងផេកសម្ដេចអមែនប៉ុន្តែដល់តែមើលប្រហែលជា5នាទីក្រោយមកគេដកអរូបនឹងចេញបាត់ខ្ញុំថាអូបើហ៊ុនសែនដកបានណាគាត់អ្នកសរសេរទេបាទបើគេហែកមិនយកព្រលៀមបានព្រលៀមព្រៀមរបស់បងប្អូនគាត់សរសេរហើយណាតែបានមួយម៉ោងក្រោយមកមានអ្នកចុច live ប្រហែលជា 5k ជាងនឹងគាត់ដកចេញវិញបើបងប្អូនមិនជឿទៅគាត់ដកចេញវិញអត់មានណាហែកទេហ៊ុនសែនសរសេរដោយខ្លួនឯងអាហ្នឹងចំណេះជីកកោឯងទេមានសូនបារានៅទីនេះគឺស្រាតខោគណៈបកប្រជាជនស្រុកសក្តិមកគឺខ្ញុំគ្រាន់តែឃើញអាចចំណេះទៅខ្ញុំថាអូបាត់ទៅហើយក៏បានភ្នល់លេងភ្នល់ទៅទៀតថាបើហ៊ុនសែនហ៊ានបិទ Facebook នៅក្នុងប្រទេសកម្ពុជាពិតប្រកបមែនខ្ញុំសូនតារានឹងដើរស្រាប់ចូលស្រុកខ្មែរហើយបើចង់ឲ្យសូនតារាដើរស្រាប់ចូលស្រុកខ្មែរណាថាបិទទៅបិទស្អែកទៅ
អត់មានព្រួយបារម្ភអីតិចសោះតែបាត់ទៅលោកគ្រូតិចបាត់អ្នកមើលថាបាត់ទៅអត់មានបញ្ហាទេបើយើងបាត់តែអ្នកមើលតើមិនមែនបាត់លុយណាបងប្អូន EBA ចិត្តមកដល់ហើយมันទាន់ទាំងអសន្នរឿង EBA នេះมันទាន់ដឹងណាណីផងចង់បិទសេដ្ឋកិច្ចកូនចៅខ្លួនឯងទៅបីគណៈបកប្រជាជនហ្នឹងងាប់ហើយមានទៅឯណាអោះប្រធានបទនេះទី1វែងបន្តិចប្រជាមិត្តបាទចាំស៊ីវថានឹងទីសេភ្ជាប់ទៅនឹងប្រធានបទទី2ខ្ញុំដាក់ថាកុំប្រោះហ៊ុនសែនដែលខ្ញុំថាកុំប្រោះដាច់ជោទុកឲ្យដាច់ជោប្រោះដោយខ្លួនឯងទៅហេតុអីប្រជាមិត្តបើយើងគ្រាន់តែមើលសារខ្មោចលងថ្ងៃមុនដែលបំភ័យយើងហើយយើងមើលសារដែលគាត់សរសេរខ្លួនឯងបំភ័យយើងដែលធ្វើឲ្យយើងច្រឡំភ័យដល់ស្ដាប់សូនារាទៅបានយើងថាអូបោកទេបោកទេបញ្ជាក់ថាហ៊ុនសែនកំពុងតែតក់ក្រហល់ច្របោកច្របល់វីវក់វងវែងហើយចិត្តចប់ហើយចិត្តចប់ហើយចិត្តចប់ហើយបងប្អូនដេកទៀតដៃទៅបើឃើញគាត់វងវែងកាន់តែខ្លាំងគាត់សរសេរតែប្រទេសតែប្រដាសកាន់តែខ្លាំងសូមមេត្តាកុំខឹងយើងត្រូវយល់ចិត្តអ្នកដែលមានបញ្ហាផ្លូវចិត្តនិងសុខភាពយើងត្រូវគិតចឹងវិញណាយើងបង្វែរអំពីកំហឹងយើងទៅជាគិតថាណាប៊ុនឡុងព្រោះតែឃើញសារសម្ដេចគម្រាមបើគាត់សរសេរធម្មតាធម្មតាអីទៅយើងជូនពរគាត់ទៅយើងអបអរសម្ដេចគាត់រឿងចាប់គ្រឿងញៀនចាប់អីយើងគ្រប់គ្រងកន្លែងណាល្អណាប៉ុន្តែបើសិនជាឃើញគាត់គម្រាមផងគាត់សម្លុតផងគាត់គម្រាមផងសម្លុតផងណាយើងយកដៃទៅតុងអែលតុងអែលនេះតសអបសបនិមិត្តតើអើយសម្ដេចអើយណាណាយអាហោសកម្មទៅធ្វើម៉េចបើគ្នាមានវិបត្តិធ្ងន់ធ្ងរទាំងសុខភាពផ្លូវកាយនិងសុខភាពផ្លូវចិត្តអញ្ចឹងមនុស្សធម្មតាទេបើកណាឈឺផងឈឺកាយផងបើកណាឈឺចិត្តផងពាក្យសម្ដីតែងតែរវើរវាយអញ្ចឹងហើយអញ្ចឹងហើយមួយទៀតបើអត់រវើរវាយផ្ទាល់បានទាត់ចានទាត់ឆ្នាំងទេក៏អាចដេកពមើដែរដូចខ្ញុំថាពមើសញ្ញាហ្នឹងក៏គេគ្រប់គ្រងគាត់ដែរណាគ្រាន់តែគាត់ពមើហ្នឹងក៏ចិត្តហ៊ុនសែនដេកយសពពមើក៏ច្បាស់ដែរណាយសពពមើហ្នឹងមិនឯដើរមនុស្សយសពពមើហ្នឹងដូចយសពច្រៀងយសពនិយាយយសពសើចយសពដើរមែនទេយសពទៅក្រោលគោក្រោយផ្ទះអាហ្នឹងគឺសិតតែយសពពមើរហូតប្រទេសកម្ពុជាមួយទាំងមូលបណ្ឌិតនេះមានមកពីគ្រប់មកពីអាមេរិកកូនចៅគណៈបកប្រជាជននឹងបញ្ជូនបណ្ឌិតរៀនអាមេរិកកាណាដាអូស្ត្រាលីបារាំងឯកគោកទឹកគោកដីហើយទៅគោរពទៅគោរពហ៊ុនសែនប្រមើហ៊ុនសែនប្រមើក្អកឃុះមកអូសម្បាច់ត្រូវហ៎សម្បាច់ត្រូវហ៎សម្បាច់ត្រូវហ៎សូមជូនពរសម្បាច់ឯកភាពនេះដល់សម្បាច់ស្ងាត់ហើអឹបអូនឹងហើយនឹងហើយសម្បាច់អ្នកគាំទ្របើអត់ចឹងគេដកចេញណាហ៊ានទៅទៅសើដណាដែលខុសពីនឹងទៅអញ្ចឹងឯកន្លែងនេះច្បុកច្បោកចុះស្រោចស្រង់ហ៊ុនសែនយ៉ាងដូចម្ដេចស្រោចស្រង់ហ៊ុនសែននឹងបច្ចុប្បន្ននឹងហ៊ុនសែនកំពុងតែវិលរឿងដោះខ្លួនពីទណ្ឌកម្មអន្តរជាតិ EBA និង GSP ដោយសារតែបំផ្លាញលទ្ធិប្រជាធិបតេយ្យ
តើហ៊ុនសែនដោះខ្លួនយ៉ាងដូចម្តេចហ៊ុនសែនដោះខ្លួនតាមរយៈបង្កើតលក្ខោនប្រជាធិបតេយ្យខ្លែងខ្លាយដែលស្ថិតនៅក្រោមកណ្ដាប់ដៃរបស់គាត់មិនមែនស្ថិតនៅក្រោមច្បាប់មិនមែនស្ថិតនៅក្រោមអំណាចប្រជាជនគាត់បើកឲ្យមន្ត្រី18នាក់ចូលធ្វើនយោបាយថ្ងៃនេះយើងទាំងអស់គ្នាជាប្រជាជននរណាក៏ដោយក្នុងចំណោម118នាក់ឲ្យតែសុំសិទ្ធធ្វើនយោបាយគឺក្បត់ឆន្ទៈរាជក្បត់ជាតិថាចឹងឲ្យច្បាស់កន្លែងនឹងបើសុផាផារីក្បត់ឆន្ទៈរាជក្បត់ជាតិសូមបងប្អូនថ្កោលទោសចូល1ក្បត់1ចូល2ក្បត់2ថាច្បាប់អីច្បាប់ទៅច្បាប់បើកក៏បានច្បាប់បិទក៏បានអើយតែយើងមិនអាចបើយើងមិនអាចកែប្រែស្ថានភាពប្រទេសកម្ពុជាឲ្យប្រសើរឡើងណាសឹមសកុននិងរ៉ូមីតាន់ពេញនិងហៀថាកុំដើរចូលតាក់របស់ហ៊ុនសែនឲ្យសោះកុំដើរចូលតាក់ហ៊ុនសែនឲ្យសោះកុំទៅស្រោចស្រង់ហ៊ុនសែនឲ្យសោះថាឲ្យអីឲ្យទៅណែកុំចោះចូលកុំចោះចាញ់បើយើងមិនអាចកែប្រែស្ថានភាពឲ្យប្រសើររៀបចំការបោះឆ្នោតត្រឹមត្រូវស៊ូរក្សាស្ថានភាពបច្ចុប្បន្នពីព្រោះរក្សាស្ថានភាពបច្ចុប្បន្នមានន័យថានៅតែបន្តតស៊ូមតិនៅតែបន្តប្រយុទ្ធជាមួយនឹងគណៈបក្សសង្គ្រោះជាតិក្រៅប្រទេសបច្ចុប្បន្ននេះដឹកនាំដោយសមរង្ស៊ីអានឹងយើងច្បាស់ក្រៅប្រទេសក្នុងប្រទេសហ៊ុនសែនគៀបហើយជាមួយនឹងសហគមន៍អន្តរជាតិអង្គការសហប្រជាជាតិដែលលោកស្រីមូសុហួរកំពុងធ្វើនឹងជាមួយនឹងអាស៊ានជាមួយនឹងអឺរ៉ុបជាមួយនឹងអាមេរិកយើងធ្វើតកិច្ចការយើងនឹងទៅហ៊ុនសែនធ្វើតកិច្ចការហ៊ុនសែននឹងទៅកុំលវលបើហ៊ុនសែនដើរមកជំហានយើងដើរមកជំហានទៅមនុស្សយើងបើហ៊ុនសែនគាត់យល់អំពីធម៌គាត់អានសភើបន្តិចហ៎ហើយសុខាតាងគាត់ច្បាស់ជាមើលទៅឃើញរូបរាងកាយគាត់ឆ្លោះកញ្ចក់ទៅឃើញរូបរាងកាយរបស់គាត់ហ្នឹងអត់ដើរថយក្រោយទេអានេះខ្ញុំនិយាយពិតបើគាត់ស្គាល់សច្ចធម៌បើគាត់ជាមនុស្សដែលស្គាល់សច្ចធម៌គាត់ច្បាស់ជាឆ្លោះកញ្ចក់មើលរូបមុខគាត់គាត់ថាគាត់វាអត់មានដើរមកក្រោយមកអាយុវ័យស្មើសូនតារាដែលមានកម្លាំងមានមុខមាត់ស្រស់បោះអញ្ចេះទេគឺពីមួយឆ្នាំទៅមួយឆ្នាំហ៊ុនសែនដើរទៅមុខដើរទៅមុខជឿខ្ញុំទៅហើយមិនជឿក៏បានដែរគណៈបច្ចេកជនបាច់ជឿក៏បានដែរប៉ុន្តែការពិតគឺហ៊ុនសែនក៏ដើរទៅមុខទោះជាហ៊ុនសែនប្រកែកថាខ្ញុំមិនដើរទៅមុខទេដើរទៅមុខទោះជាហ៊ុនសែនប្រកែកថាអញនឹងខ្លាំងទៅខ្លាំងទៅរៀកនោមទុនជង្គង់ទៅទុនជង្គង់ទៅទេបើគាត់យល់អំពីនឹងគាត់បញ្ឈប់គាត់ត្រូវស្រោចស្រង់លទ្ធិប្រជាធិបតេយ្យដោយខ្លួនឯងយើងកុំទៅស្រោចស្រង់គាត់ឲ្យសោះគាត់ស្រោចស្រង់លទ្ធិប្រជាធិបតេយ្យដោយខ្លួនឯងគាត់បញ្ចប់ភាពផ្ដាច់ការដោយខ្លួនឯងគាត់យកគំរូតាមប្រទេសនានាដែលរកដែលនាំឲ្យមានការបោះឆ្នោតត្រឹមត្រូវមានដោះលែងកម្មសខាមានគណៈបកសង្គ្រោះជាតិអានឹងគឺជារឿងត្រឹមត្រូវមួយអញ្ចឹងបើយើងទៅបង្កើតគណៈបកថ្មីសុំសិទ្ធធ្វើនយោបាយបង្កើតគណៈបកថ្មីបោះបង់ចោលសង្គ្រោះជាតិគឺយើងទទួលស្គាល់ថាសង្គ្រោះជាតិក្បត់ជាតិហ៊ុនសែនរំលាយមិនអាចកើតឡើងវិញទេ
យើងទទួលស្គាល់ថាកម្មសុខាក្បត់ជាតិយើងទទួលស្គាល់ថាកៅអីរបស់យើងនឹងគឺបានមកដោយការបោកប្រាស់ប្រជាជនយើងក្បត់ជាតិវាស្របទៅនឹងទាំងអស់មិនត្រឹមតែប៉ុណ្ណោះមិនត្រឹមតែយើងទទួលស្គាល់ថាខ្លួនយើងនឹងក្បត់ជាតិតាមការចោទរបស់ហ៊ុនសែនទេគឺយើងបានបំផ្លាញជាមួយហ៊ុនសែនចូលរួមបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាសាបសូន្យហើយកុំច្រឡំដូចដែលខ្ញុំលើកកាលលើកមុនបើកាលណាយើងដើរចូលតាក់ហ៊ុនសែនហើយប្រជាជនមើលឃើញថាយើងជាអ្នកដែលដើរចូលផ្លូវដែលហ៊ុនសែនគូសប្រជាជនបាត់ជំនឿមិនងាយស្ដារកម្លាំងឡើងវិញហ៊ុនសែននឹងយកប្រទេសធ្វើជាប្រទេសប្រជាធិបតេយ្យคล้ายคล้ายស្ថិតក្នុងកណ្ដាប់ដៃរបស់គាត់តែគាត់វាយតម្លៃស្ថានភាពឈ្នះចាញ់បើស្ថានភាពចាញ់គឺគាត់រៀបចំឲ្យម៉ាសេរីអ្នកឯងចង់រិះគន់ប្រព័ន្ធផ្សព្វផ្សាយ VOA VOAO ក៏ដោយអាស៊ីសេរីអាស៊ីសារោក៏ដោយ Cambodia Daily Cambodia Daily ក៏ដោយថាចូលទៅអង្គការមានមួយលានក៏បានដែរឲ្យតែធានាថាហើយនិយាយទៅវាអត់ប៉ះពាល់ហ៊ុនសែនប៉ុន្តែបើអង្គបើគណៈបកនឹងខ្លាំងហ៊ុនសែនរំលាយបាត់លឹកកឹកណាតែវាអត់មានច្បាប់រំលាយគណៈបកបើអត់មានច្បាប់រំលាយគណៈបកអានឹងបកកាត់បាក់ថ្មីទៅអត់ខុសទេពូកំឡុងប្រជាជនតែអូវាមិនរំលាយអត់មានច្បាប់ផងនេះដកឲ្យដោះលែងកម្មសខាទៅហើយឲ្យកម្មសខាបង្កើតបាក់ថ្មីឧទាហរណ៍នេះប៉ុន្តែច្បាប់រំលាយគណៈបកត្រូវលុបចោលជាស្ថាពរច្បាប់អង្គការសង្គមស៊ីវិលត្រូវលុបចោលជាស្ថាពរធ្វើចឹងទៅអរិយឥឡូវវារំលាយអត់បានមិននឹងរលេះស្អីរលេះរលេះរឿងអីគេទៀតហើយលុបអាច្បាប់នឹងចេញទាំងអស់អញ្ចឹងបានពីយើងថាបើយើងណែសេនាធ្វើតាមសេនារីយ៉ូហ៊ុនសែនគឺហ៊ុនសែនមិនដែលគូផ្លូវចាញ់ខ្លួនឯងទេសេនារីយ៉ូហ៊ុនសែនក្នុងចិត្តរបស់គាត់មិនមែនចិត្តលោកប្រធានកម្មសខាមិនមែនចិត្តលោកប្រធានសមរស៊ីមិនមែនចិត្តយើងទេក្នុងចិត្តរបស់ហ៊ុនសែនគិតហើយខ្ញុំអានចិត្តហ៊ុនសែនហើយខ្ញុំអត់ទុកទាយទេណែលោកព្រៀបកុលគាត់ប្រមើលមើលប៉ុន្តែការដែលព្រៀបកុលប្រមើលមើលខុសឬក៏ត្រូវវាអាស្រ័យលើយើងវាខ្សោយយើងដើរចូលអន្ទាក់ហ៊ុនសែនអត់បើយើងដើរចូលអន្ទាក់ហ៊ុនសែនព្រៀបកុលគាត់និយាយវាត្រូវហើយបើយើងដើរមិនចូលអន្ទាក់ហ៊ុនសែនទេព្រៀបកុលគ្រាន់តែជាការព្យាករមួយបើយើងដើរចូលអន្ទាក់ហ៊ុនសែនមានន័យថាផ្លូវដែលហ៊ុនសែនគាត់គូក្នុងចិត្តគឺបើកឲ្យ118នាក់ចូលធ្វើនយោបាយតាមជើងខោគាត់អោនតាមប្រឡោះខោគាត់ឥឡូវច្បាប់មិនខោក្រោមគាត់ទោះជាចូលតាមក្រសួងមហាផ្ទៃគាត់ក្រោមជើងខោហ៊ុនសែនក្រោមគូតហ៊ុនសែនទោះជាចូលតាមព្រះមហាក្សត្រគាត់ត្រូវតែមកឲ្យឆ្លងប្រឡោះជើងហ៊ុនសែនដល់ទាំងអស់ថាចូលតាមណាក៏ប្រឡោះជើងហ៊ុនសែនដែរបើយើងទៅសុំសិទ្ធតាមប្រឡោះជើងហ៊ុនសែនហើយដោះលែងកម្មសខាបង្កើតគណៈបកថ្មីទាត់សំរាំងស៊ីមិនមែនគណៈបកសង្គ្រោះជាតិពេលហ្នឹងហើយដែលហ៊ុនសែនបន្តឈ្នះហើយយើងដើរចូលអន្ទាក់របស់ហ៊ុនសែនស្រោចស្រង់ចប់អញ្ចឹងរក្សាជំហរបច្ចុប្បន្នដើរស្របជាមួយហ៊ុនសែនរុញទៅ2ឆ្នាំក៏ដោយ3ឆ្នាំក៏ដោយយើងអត់មានត្រូវបាត់បង់ទេមែនទេចិញ្ចឹមចិត្តក្រោកឈរមនុស្សប៉ះកាន់តែខ្លាំងកម្លាំងនៃការក្រោកឈរបើថ្ងៃនេះវាអាចនឹងត្រឹងមួយឆ្នាំទៀតដោយសារវាអត់ទាន់ប៉ះពាល់ការរស់នៅជីវភាពបងប្អូនយើងដូចគេការរំលោភដីធ្លីអីហ្នឹងប៉ះពាល់គាត់ក្រោកឈរតាគាត់វាត្រង់ទ្រីតូច
ដូចប្រមាណ10គ្រួសារ20គ្រួសារឧបមាថារឿងនឹងវាប៉ះប្រជាជនស៊ីស្មៅ10លានអ្នកតើ10លានអ្នកងើបទៅហ៊ុនសែនធ្វើម៉េចអញ្ចឹងបានថារុញទៅហើយបើហ៊ុនសែនយល់អំពីសច្ចធម៌ទៅឆ្លោះបញ្ចក់មើលខ្លួនឯងណាពី1ឆ្នាំទៅ1ឆ្នាំហ៊ុនសែនមិនដើរវិលមករកវ័យសោនារាទេគឺវិលទៅរកវ័យរបស់ប៉ុលពតអញ្ចឹងនៃប្រជាមិត្តបាទកុំសង្គ្រោះហ៊ុនសែនកុំដើរចូលតាក់របស់ហ៊ុនសែនរក្សាគោលជំហរមិនចុះចូលមិនចុះចាញ់កុំអស់សង្ឃឹមទោះជាប៉ុន្មានឆ្នាំក៏ដោយម្នាក់បើធ្វើថ្ងៃនេះមិនបានជោគជ័យចិញ្ចឹមចិត្តទៅដល់កូនទៅដល់ចៅយើងតទៅទៀតដាច់ខាតត្រូវតែផ្លាស់ប្ដូររបបផ្ដាច់ការឲ្យបានត្រូវតែផ្លាស់ប្ដូររបបផ្ដាច់ការហ៊ុនសែននឹងឲ្យបានបាទអញ្ចឹងប្រិយមិត្តខ្ញុំសូមបញ្ចប់នៅនៃរបៀបវរៈទី1តែត្រឹមនេះទី2តែត្រឹមនេះបកស្រាយប្រធានបទយើងឈានចូលទៅដល់ប្រវិបរៈទី3សំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងប្រិយមិត្តបរិនសូនិងខ្មែរសាំងបើសិនជាមានសំណួរសូមប្រិយមិត្តណែសួរខ្លីៗបាទកុំសរសេរ copy ផាសដោយគណៈបច្ចុប្បន្នបាទដូចប៊ុនឡុងដូចនេះគាត់ copy ផាសទេថ្ងៃនេះគាត់ដឹងថាសូនតារាម៉ោង9ផ្សាយប្រិយមិត្តណាគណៈបច្ចុប្បន្នណាគេដឹងថាសូនតារាម៉ោង9ផ្សាយផ្ទាល់ហ្នឹងអញ្ចឹងថ្ងៃនេះការងារគេគេធ្វើ homework homework របស់គេគឺលំហាត់គឺតើធ្វើ comment សារអីខ្លះអញ្ចឹងគេសរសេរសារប្រហែលជា4សារសារទី1គេនិយាយហើយចិត្តមកទំព័រសារទី2គេនិយាយចិត្តមកទំព័រក្រំតែខ្ញុំផុសប៉ប់គេចិត្តប៉ិចឯងចេះតែឆ្ងល់ពួកនឹងក៏ comment លឿនដែរដូចជប់ដូចអីសេះជប់គេរៀបចំទុកមុនទេប៉ុន្តែក៏ល្ងងល្ងងត្រង់ណាការដែល comment គឺដើម្បីឲ្យគេមើលណាហើយខំអង្គុយខំអង្គុយធ្វើ homework comment ហ្នឹងណា2ទៅ3ម៉ោងតម្រាំតែបានមួយផុសមកគេអត់ទាំងមើលទៅទៀតថាម៉េចចឹងវាវែងពេកបាទណែប្រិយមិត្តអញ្ចឹងយើងឈានចូលទៅដល់សួនសុវណ្ណលឹមមិនដូចហែងបាទមិនដូចហែងគាត់នៅក្នុងស្រុកហែងរត់ចោលស្រុកខ្ញុំវាអន់ហើយបាទវារត់ចោលស្រុកនោះឥឡូវខ្ញុំសួរមើលខឹងខ្ញុំហ្នឹងដោយសារតែខ្ញុំរត់ចោលស្រុកឬក៏អីណែហើយបើសិននេះខ្ញុំចោលស្រុកវិញស្រឡាញ់ខ្ញុំបាត់អញ្ចឹងនិយាយច្បាស់មើលកុំចោលកុំថាយកពាក្យលេះចោលស្រុកតាមហ៊ុនសែនណាហ៊ុនសែនខ្លាចហ៊ុនសែនរត់ខ្ញុំរត់តាមហ៊ុនសែនទេខ្ញុំនិយាយរាល់ដងមែនទេបើសិនជាមិនមែនជាគូក្បាលកថាគាត់យល់ហើយថាសូនតារារត់តាមហ៊ុនសែនថានៅពេលណាដែលស្ថានភាពប្រទេសមួយណាប៉ះពាល់ដល់អាយុជីវិតរបស់យើងយើងត្រូវតែយកគំរូតាមហ៊ុនសែនដូចជាហ៊ុនសែនគាត់រត់មិនអាចតតាំងជាមួយនឹងប៉ុលពតបានទៅស្រុកយួនបាទហើយបើសិនជាថាខ្ញុំនឹងវាអន់ទៅចុះរត់ចោលស្រុកមិនគោរពណាមានន័យថាអ្នកឯងនឹងគោរពបើសិនជាខ្ញុំរត់ចោលស្រុកអ្នកឯងមិនឲ្យតម្លៃដោយសារខ្ញុំរត់ចោលស្រុកណានេះអ្នកឯងច្បាស់ជាឲ្យតម្លៃអ្នកមិនរត់ចោលស្រុកខ្ញុំក៏បែកកប៉ុកកម្មសខានៅក្នុងស្រុកទៅថ្វាយបង្គំគាត់ទៅបងប្អូនទាំងអស់គណៈបកប្រជាជនទាំងអស់ដែលស្អប់អ្នករត់ចោលស្រុកនឹងខ្ញុំអត់ថាយទេស្អប់ទៅអង្គុយជេរដាក់ម៉ោងទៅប៉ុន្តែបើស្រឡាញ់អ្នកនៅក្នុងស្រុកស្រឡាញ់លោកប្រធានកម្មសខាឯណោះខ្ញុំរត់តែឯងតើបាទហើយសំរងស៊ីក៏គាត់មិនមែនប្រធានគណៈបកដែរគាត់ប្រធានស្ដីទីហ្នឹងកម្មសខាណោះពួកនឹងជាថាគណៈបកសង្គ្រោះជាតិកំសារត់ចោលស្រុកហ្នឹងតើទេពួកនឹងនិយាយអត់មើលឃើញប្រធានគណៈបកសង្គ្រោះជាតិនៅក្នុងផ្ទះថតជាមួយមេធាវីម្សិលមិញទេហីថ្ងៃនេះ
បើខ្ញុំរត់រត់តើចុះអ្នកដែលគេមករត់ចោលស្រុកមិនក៏មិននាំប៉ូលីសទៅហ៊ានគណៈបកប្រជាជនទាំងអស់ទៅថ្វាយបង្គំលោកប្រធានកឹមសុខាបាទយូហេងតាន់ក្នុងបកប្រជាជនក៏មានអ្នករត់ចោលស្រុកដែរអានឹងថាខ្ញុំចុះវិរុតចោលស្រុកបាទណាដោយសារតែហ៊ុនសែននឹងរបបយីយីអត់មានសិទ្ធិសេរីភាពវាគឺជារបបប៉ុលពតទី2យើងរស់នៅវាអត់បានហើយចុះហ៊ុនតូអានេះហ៊ុនតូក្មួយប្រុសបង្កើតសម្ដេចតេជោមានទ្រព្យសម្បត្តិមហាសាលហើយទៅរត់ចោលស្រុកទៅនៅអូស្ត្រាលីទៅអីហ៎អាមិនក៏មិននៅក្នុងស្រុកទៅហ៊ុនតូណាមួយឆ្នាំនៅស្រុកខ្មែរ3ថ្ងៃទេអាផ្ទះគាត់នឹងផ្ទះទិញចោលដាក់កាមេរ៉ាឲ្យគេនៅទេហ៊ុនតូនៅអូស្ត្រាលីណោះអានឹងមួយហេបើថាហ៊ុនតូទៅចោះបើនេះទៅអូស្ត្រាលីអារឿងដោយសារហ៊ុនសែនអត់មានរឿងអីជាមួយអូស្ត្រាលីប៉ុន្តែនេះហ៊ុនសែនជេរថាអាមេរិកនេះហើយយកហ៊ុនស៊ីណាតទៅប្អូនប្រុសប្អូនស្រីបង្កើតរបស់សម្ដេចតេជោហ្នឹងទៅមានជាប់គុកជាប់ច្រវាក់ប្របាក់ដូចសនារារត់គេចខ្លួនអំពីការគម្រាមកំហែងនៃរបបប៉ុលពតទី2ហ្នឹងវាយ៉ាងម៉េចបានជានោះមានទៅដល់អាមេរិកដែរមកខ្ញុំវាចេះតែឆ្ងល់ថាឯងរត់ចោលស្រុកទៅវាដោយសារសន្តិសុខសวัสดิភាពដោយសារវាកំសាកដោយសារវាអន់មនុស្សសឹមសខុនបាទហើយចុះនៃរឿងហ៊ុនតូហើយរឿងហ៊ុនស៊ីណាតហ្នឹងអារត់ចោលស្រុកអីដែរពីអ្នកហ្នឹងណាយ៉ាងម៉េចក៏មើងងាយហ៊ុនសែនបណ្ដៃម៉េះហ៊ុនសែន versus scare of die of death បាទ but cannot escape មិនអាចបាទមិនអាចទៅកិច្ចផុតអំពីមច្ចុរាជបានទេបាទប៊ុនហាតហនលោកគ្រូតើការសាបព្រោះលទ្ធិប្រជាធិបតេយ្យឬរបបសេរីតាម Facebook របស់សហរដ្ឋអាមេរិកមានស្ថិរភាពដែរឬទេយើងត្រូវដាក់សំណួរសួរខ្លួនឯងថាមកគាត់សួរថាតើការសាបព្រោះលទ្ធិប្រជាធិបតេយ្យនឹងមានស្ថិរភាពដែរឬទេអានឹងខ្ញុំឆ្លើយថាមានបាទពីព្រោះបច្ចេកវិទ្យាមិនអាចដើរថយក្រោយទេប្រិយមិត្តយើងមិនអាចត្រឡប់ទៅជិះរទេះវិញបានទេយើងមិនអាចត្រឡប់ទៅប្រើ N.7 ទេកាន់ទូរស័ព្ទ N.7 stress បើបងប្អូនមិនជឿធ្លាប់កាន់ទូរស័ព្ទហ៎ហើយចោលលួចបាត់អត់មានរបស់ប្រើទៅប្រើ N.7 តែមួយអាទិត្យអត់មានលុយទិញបើមិន stress យើងមិនអាចត្រឡប់ទៅកាន់ N.7 វិញអញ្ចឹងខ្ញុំថាប្រសើរប៉ុន្តែបុនហាត់ហនក៏សួរល្អហើយមុននឹងសួរសំណួរនេះត្រូវសួរខ្លួនឯងតើយើងចង់បានលទ្ធិប្រជាធិបតេយ្យសេរីដែរឬទេបើយើងចង់បានលទ្ធិប្រជាធិបតេយ្យសេរីការគោរពសិទ្ធិមនុស្សត្រឹមត្រូវហើយណា Facebook វាគ្រាន់តែជាឧបករណ៍តែប៉ុណ្ណោះដើម្បីបង្ហាញអំពីទឹកចិត្តរបស់យើងវាគ្រាន់តែជាឧបករណ៍ដែលបង្ហាញដែលទឹកចិត្តយើងបង្ហាញតាមរយៈវាទេប៉ុន្តែទឹកចិត្តសំខាន់គឺវាហើយអ្វីដែលសូនារ៉ាប្រើប្រាស់ Facebook នឹងគឺដើម្បីបង្ហាញទឹកចិត្តឲ្យបងប្អូនប្រើប្រាស់វាដើម្បីស្រូបយកនៅចំណេះដឹងនៅពេលដែលមានចំណេះដឹងគឺយើងបង្ហាញទឹកចិត្តទឹកចិត្តដែលជ្រាបដែលខ្ញុំនិយាយថាការផ្លាស់ប្ដូរផ្នត់គំនិតហ្នឹងហើយដែលនាំឲ្យមានការផ្លាស់ប្ដូរដោយអហិង្សាយ៉ាងពិតប្រាកដដែលខ្ញុំលើកឧទាហរណ៍រឿងរបបប៉ុលពតរបបប៉ុលពតវាយវិហារវត្តលោកវាយវត្តយេស៊ូវាយវត្តអ៊ីស្លាមវិហារអ៊ីស្លាមនេះខ្ទេចអ្នកណាគ្រប់សាសនានៅរបបប៉ុលពតអត់ប៉ុន្តែសួរថាតើសាសនាត្រូវបានកំទេចដោយសារការវាយអញ្ចឹងទេអត់ហើយបានថាយើងពីព្រោះសាសនាពិតប្រាកដវាមាននៅក្នុងជំនឿតានៅពេលដែលប៉ុលពតនឹងចាប់ទៅណារិចលើសដើមវាដូចតែគ្នាជំនឿការផ្លាស់ប្ដូរផ្នត់គំនិតពិតប្រាកដគឺវាស្ថិតនៅក្នុងចិត្តនៅពេលដែលហ៊ុនសែនសាហាវព្រៃផ្សៃខូខើថាមនុស្សវាសង្ងំទៅឥឡូវវាមិនចាំ
នៅពេលដែលហ៊ុនសែនទុនដៃងើបមកជន់ងាប់បាត់អានោះវាក្តៅខ្លាំងពេកអញ្ចឹងបានថាដំណើររបស់ហ៊ុនសែនណាគឺដើរទៅធ្លាក់ជ្រោះទេដំណើរយើងបានដើរត្រូវអានោះរឿងមួយរឿងមួយទៀតដែលខ្ញុំច្រើនទៅលើកឧទាហរណ៍ខ្ញុំសួរប្រិយមិត្តឥឡូវទូរស័ព្ទដែលពេញនិយមបើយើងនិយាយតាមការពិតគឺទូរស័ព្ទ smartphone នេះនៅស្រុកខ្មែរ Samsung iPhone អានោះល្បីជាងគេឬក៏ឥឡូវនេះមាន Huawei ទៅខ្ញុំក៏ប្រើដែរបាទម្ដងមកកាលអញ្ចឹងយើងមកពីមុនគប់មកដុំថ្មទៅណាត្រូវតែទូរស័ព្ទ Nokia ចុះឥឡូវទូរស័ព្ទ Nokia នឹងមកវាយបងប្អូនមកជេរបចោលបងប្អូនឯងបានបងប្អូនលែងប្រើនេះដល់សល់ N.7 ឯងមិនមែនទេចុះអ្ហ្មិចបានវិបត្តិពីលើទីផ្សារគំនិតមនុស្សឈប់គ្រប់គ្រងឲ្យតែគំនិតមនុស្សមានការយល់ដឹងឈប់គ្រប់គ្រងហ៊ុនសែនណាហ៊ុនសែនរត់តែមកច្រកទេទៅតែមកច្រកហើយយើងកុំដើរចូលអន្ទាក់គឺចប់ហើយបាទឆៃស្រុនតាងុកវាងថាសូនារានិងកឹមសុខជាចារកម្មរបស់ហ៊ុនសែនបាទអានឹងសម្ដីរបស់ងុកវាងសម្ដីរបស់ងុកវាងគឺណែអណ្ដាតអត់ឆ្អឹងបាទហើយខ្ញុំមិនតែបើខ្ញុំចារកម្មថាត្រឹមអីត្រឹមថាចារកម្មហ៊ុនសែនបើមានអណ្ដាតកលាស់ដែលអាចថាអញ្ចឹងបានហើយមិនថាអញ្ចឹងមិនថាខ្ញុំនឹងជាមេហ៊ុនសែនហ្មងទៅថាចេះទៅថាសូនតារាហើយនឹងកឹមសុខនឹងណាគឺជាចៅវាយនីយរបស់ហ៊ុនសែនហើយហ៊ុនសែនបច្ចុប្បន្ននឹងគឺធ្វើតាមបញ្ជារបស់សូនតារាទេគ្រាន់តែសូនតារានឹងឯនេះអត់ចេញមុខនិយាយទៅឲ្យរាល់ទ្រព្យសម្បត្តិទាំងអស់ដែលហ៊ុនសែនខិតខំលួចលុយជាតិពុករលួយអីទាំងអស់ហ្នឹងណាគឺជាទ្រព្យសម្បត្តិរបស់សូនតារាទេតិចទៀតមិនយូរទេយ៉ាងច្រើនណាតែ10ឆ្នាំទៀតមិនដល់ផងសម្ដេចពីដែលគាត់នៅលើរទេះឬក៏គាត់និយាយរួចណាគាត់នឹងឲ្យកូនចៅដឹកគាត់ហោះមកស្រុកបារាំងមកដើម្បីថ្វាយបង្គំសូនតារាសុំទោសដែលកន្លងមកនឹងធ្វើឲ្យបងប្អូនច្រឡំគាត់ធ្វើអញ្ចឹងលោកគ្រូថាហេមិនថាអញ្ចឹងថាមានដាតនិយាយថាមិនក៏បានដែរបាទខ្មែរសັ້ນល្បិចអាក្រក់របស់ហ៊ុនសែនកំពុងលេងរាក់កំផែលរាក់កំផែលចៅវណ្ណរិទ្ធស្រឡាញ់សន្តិភាពអគម្រាមចាប់ដាក់គុកគំប្រៀបធៀបរបបដឹកនាំសម្ដេចហ៊ុនសែនទៅនឹងរបបប៉ុលពតមិនដូចគ្នាទេខុសគ្នាត្រង់ណាចៅបាទខុសគ្នាត្រង់ណាឥឡូវខ្ញុំសួរមើលខុសគ្នាត្រង់ណាបាទវាខុសគ្នាត្រង់រូបភាពប៉ុន្តែគំនិតវាដូចគ្នារូបភាពជំនាន់ប៉ុលពតវាប្រើត្បូងចបវាប្រើមនុស្សចំនួនឥឡូវហ្នឹងរូបភាពវាអត់ទេវាប្រើឡានប្រើម៉ូតូប្រើលុយអីដូចនៅប្រទេសដទៃទៀតប៉ុន្តែគំនិតតែខ្ញុំថាដូចរបស់ប៉ុលពតគំនិតខ្ញុំសួរថាប៉ុលពតមានឆ្លោព្រះមានតិចអត់កើតអត់តាន់ខ្ញុំថាខ្ញុំនេះវាកើតអត់តាន់ណាជាងដែរឥឡូវមានឆ្លោព្រះមានបើមិនជឿមើលហ៊ុនសែនគាត់និយាយថ្ងៃមុនមើលគឺត្រូវផ្ដាច់សរសៃឈាមតាមវានៅហាងកាហ្វេឥឡូវតាមហាងកាហ្វេតាមហាងលក់ស្បែកជើងឯងសិតតែឆ្លោហ៊ុនសែនណាឥឡូវយើងសួរមើលនៅក្នុងប្រទេសប្រជាធិបតេយ្យមានឆ្លោព្រះអត់មានទេអ្នកណាធ្វើទៅឬសេរីភាពមនុស្សនៅពេលណាដែលមានឆ្លោហើយតើពួកគេមានអារម្មណ៍យ៉ាងម៉េចអានឹងមិនប៉ុលពតបាទទី1ទី2មែនទេជំនាន់ប៉ុលពតប្រឆាំងនឹងណាប្រឆាំងនឹងចក្រពត្តិអាមេរិកហើយឲ្យតែណាដែលខ្លួនឯងសង្ស័យដកដលងក៏ជា CER ដែរយកគ្នាទៅវាយចោលបាត់ឥឡូវហ៊ុនរបស់ហ៊ុនសែនប្រឆាំងជាមួយណាអាមានប្រឆាំងជាមួយអាមេរិករបបប៉ុលពតមានអ្នកណាគេនៅពីក្រោយខ្នងឥឡូវយើងមើលរបបប៉ុលពតមានចិននៅពីក្រោយខ្នងណាមកចំហៀងចិននៅពីក្រោយខ្នង
មកចំហៀងយួននៅពីក្រោយខ្នងយើងធ្វើស្រែទាំងអស់ស្រូវអង្គរដំឡូងដិតទៅស្រុកចិនជំនាញការចិននៅស្រុកខ្មែរតាមឯកសារជិត 20,000 អ្នកណែដែលអ្នកដែលជំនាញការបញ្ជាបច្ចេកទេសយោធាបច្ចេកទេសសេដ្ឋកិច្ចអីផ្សេងៗតាមបែបកុម្មុយនីសនឹងណាចុះរបបហ៊ុនសែនលើតើនៅណានៅពីក្រោយខ្នងមិនចិនអានឹងមានអីខុសគ្នាបាទអត់មានអីខុសគ្នាទេឥឡូវយើងមើលម៉េចនៅក្នុងរបបប៉ុលពតគេយកទៅសម្លាប់គេប្រើពាក្យអីគេប្រើពាក្យអីគេប្រើពាក្យរៀនសូត្រហើយបើយើងរៀនសូត្រស្មានសម័យឃើញសកលវិទ្យាល័យសម័យឃើញវិទ្យាល័យអត់ទេតែពិតដៅតើវាយមកដបងចប់ហើយចុះលើហ៊ុនសែនរបបហ៊ុនសែនម៉េចគម្រាមចាប់ដាក់គុកគេប្រើពាក្យអីគេប្រើពាក្យសន្តិភាពអោនៅក្នុងរបបហ៊ុនសែនណាពាក្យថាអភិវឌ្ឍមានន័យថាម៉េចហែបងប្អូនអភិវឌ្ឍមានន័យថាបំផ្លាញព្រៃឈើមានន័យថាលុបបាំងមានន័យថាលុបសមុទ្រគេមិនដែលថាតោះយើងទៅលុបបាំងគេមិនដែលថាចឹងទេគេហៅថាតំបន់អភិវឌ្ឍសេដ្ឋកិច្ចពិសេសដូចជាកាត់បំផ្លាញព្រៃឈើនៅរតនគិរីដែលពីមុនមកយើងមើលតែឃើញនោះឡើងវិលគណៈបកប្រជាជនគេមិនដែលទៅនិយាយថាតោះយើងធ្វើយុទ្ធនាការណាណែបោសសម្អាតព្រៃឈើគេមិនថាចឹងឯណាគេថាអភិវឌ្ឍសម្បទានលុបសមុទ្រក៏គេថាអភិវឌ្ឍហើយទៅប្លន់ដីធ្លីប្រជាជនក៏គេថាអភិវឌ្ឍទៅចាប់ប្រជាជនដាក់គុកឥឡូវយើងធ្លាប់ឃើញអុកញ៉ាណាម្នាក់ជាប់គុកណាយើងឃើញតែប្រជាជនដែលចងស្លាប់សេកយកជើងជន់កដឹកយកទៅដាក់គុកនេះអត់មានផ្ទះមានសំបែងប្រត់ប្រាស់ប្រពន្ធប្រត់ប្រាស់កូនទៅប្រើគ្រឿងញៀនទៅរត់ចោលស្រុកទៅថៃទៅអីទាំងទៅព្រោះអានេះវាដោយអពតអត់ហេងតារាថាវាដូចកន្លែងនោះមានឯខុសគ្នាដូចថាវាប្រើពាក្យកំណត់ទៅអពតយកទៅសម្លាប់វាថាយកទៅរៀនសូត្រវាថាយកទៅកសាងមកនេះអោដកដំឡងក្លៀនយើងក្លៀននឹងវាថាយើងក្បត់ជាតិវាថាយើងសេអារបស់អាមេរិកក្បត់អង្គការដល់ឥឡូវរបបហ៊ុនសែននេះណាកាប់បំផ្លាញព្រៃឈើលុបបាំងលុបសមុទ្រទៅដើមដីធ្លីប្រជាជនណារំលោភដីធ្លីប្រជាជនគេថាអភិវឌ្ឍនឹងមានអភិវឌ្ឍឥឡូវយើងមើលពាក្យថាអភិវឌ្ឍមានតែចម្រុងចម្រើនជាមនុស្សត្រង់ទឹកភ្នែកបាត់បាំងមួយបាត់ហើយនឹងគេមិនដែលថានឹងត្រង់ពាក្យចំណុចទី1ចំណុចឆ្លប់យើងឃើញខ្ញុំនិយាយមិញគឺមានដូចគ្នាបាទហើយរត់ដូចគ្នាជំនន់ប៉ុលពតមនុស្សរត់ទៅជំរំអ្នកណារត់រួចដូចចាញ់អំពីថាដូចចាញ់អំពីឋាននរកជំនន់ឥឡូវមនុស្សរត់ចោលស្រុកដូចគ្នាតាគាត់មនុស្សរត់ចោលស្រុករកការងារធ្វើរត់ទៅថៃមនុស្សនៅថៃប្រហែលមួយលានអ្នកជាណានៅពេលណាដែលធ្វើការបំរើសេដ្ឋកិច្ចថៃយូរទៅពេលដែលអស់កម្លាំងថៃបញ្ជូនមកស្រុកខ្មែរវិញចាស់អត់មានលុយសល់អត់មានអីទេខូចសុខភាពនឹងទៅអ្នកធ្វើការថៃនៅថៃមិនទៅខ្លាយជាអ្នកមានអីណាមករស់មករស់មកកែមកកែនឹងហើយសេដ្ឋកិច្ចវាផ្សារភ្ជាប់ជាមួយមនុស្សទោះតែមានមនុស្សបានសេដ្ឋកិច្ចរីកចម្រើនបើអត់មានមនុស្សស្ងាត់ឈឹងភូមិមួយដូចភ្នៅខ្មោចតើយើងផលិតផលតំណែងយ៉ាងម៉េចដើរយ៉ាងម៉េចឥឡូវខ្ញុំសួរមួយទៀតតើគេលក់នៅក្រុងភ្នំពេញគេលក់នៅពេលបនំទូកហេតុអីបានបនំទូកគេធ្វើស្តង់គេធ្វើតូបច្រើនណាស់គេប្រគំតន្ត្រីគេទៅទិញកន្លែងដើម្បីលក់ប្រហិតលក់កៅអៅលក់អីដោយសារបនំទូកមនុស្សវាទៅច្រើនមនុស្សវាសម្រុកអញ្ចឹងទីណាមានមនុស្សទីនោះមានសេដ្ឋកិច្ចណាមានផលិតផលមានការទិញដូរមានការដោះដូរមុខតំណែងសេដ្ឋកិច្ចវាដើរហើយចុះបើអាស្រុកខ្មែរបើមនុស្សអ្នកដែលនៅសល់ក្មេងៗរំវងជាន់ជើងនេះផឹកគ្រឿងញៀននឹងសេដ្ឋកិច្ចយ៉ាងម៉េចលួយវាអត់មានចំណូលមានចំណាយ
បើមិនចំណាយទៅច្បាច់កម៉ែខ្លួនឯងយកលុយទៅទិញគ្រឿងញៀនទៅទៀតអានឹងបើយោងតាមសខេនិយាយកែកម្យ៉ាងថាបជ្រាបដល់ជនបាត់ទៅហើយហើយវាអានេះរត់ចោលស្រុកអស់ទៅភូមិនៅក្នុងប្រទេសកម្ពុជាស្រីស្រីនេះស្ងាត់ឈឹងទៅនៅរោងចក្រទៅឲ្យស្ងាត់សូនដើរទៅឃើញតែជើងទៅសហើយនឹងកម្មចដើមែនទេឲ្យប្រុសប្រុសដែលនៅសេះសល់ហ្នឹងទៅប្រើគ្រឿងញៀនទៅឯអ្នកដែលមានកម្លាំងគ្រប់គ្រាន់រត់ទៅធ្វើការនៅថៃទៅថាភូមិនឹងវាដូចទៅភ្នោខ្មោចហើយចេះសេដ្ឋកិច្ចវាកើនពីណាមកអញ្ចឹងម៉េចក៏គេមិនទៅសង់ស្តង់សង់តូបឲ្យលក់ទៅពេលណាស្កាត់មនុស្សទៅម៉េចក៏មិនយកលុយទៅចាយឬបាត់សមុទ្រទៅអាហ្នឹងហើយដែលខ្ញុំចង់បញ្ជាក់ថាហ៊ុនបោកសែនស្មើគម្រាមបោកបោកអ្វីអ្វីដែលហ៊ុនសែនឲ្យយើងឃើញគឺជារឿងខ្លាំងខ្លាយអានីសាលុនបាលូណាអាមេរិកាខ្មារីខិនបា absolutely right ធានីព្រំបាធានីព្រំគាត់ទៅសេថាឲ្យគ្នាគាត់ឯងបាអត់ថាឲ្យមិត្ត CPP ចាំស៊ីវថាត្រឹមត្រូវលោកគ្រូហ្នឹងគឺជាការប៉ັດបាសេដ្ឋកិច្ចវាមិននៅជាមួយមនុស្សដូចបងអំទុគេលក់ច្រើនហ្នឹងដោយសារមនុស្សវាច្រើនហ្នឹងណូណែមពួកកុម្មុយនីសទ្រឹស្ដីខុសពីការអនុវត្តត្រូវហើយគេប្រើពាក្យប្រុសប្រុសប៉ុន្តែវេទនីដូចជាអភិវឌ្ឍហ្នឹងគឺកាប់បំផ្លាញព្រៃឈើឆក់ប្លន់ដីប្រជាជនលុបបឹងលុបសមុទ្រនួនបុប្ផាពលពតសម្រាប់មនុស្សតែសល់ដីព្រៃឈើលើសរ៉ែលើភ្នំបែកពីគេដើម្បីអូនត្រូវណាស់បាទសិទ្ធាអ៊ំស្រីគុន្ធារបបភ្នំពេញបង្ហូរគ្រឿងញៀនចូលស្រុកបាទពេលដែលមនុស្សទុនខ្សោយខ្លួនវាស្រួលគ្រប់គ្រងពេលដែលមនុស្សខ្លាំងខ្លាំងដូចសូនតារាហ្នឹងហ៊ុនសែនដើរស្រាតខោគ្រប់គ្រងមិនបានទេ MT Phone Shop លោកគ្រូនិយាយដូចមើលឃើញបាទឥឡូវ MT Phone Shop ប្រទេសគាត់លក់ទូរស័ព្ទតើគាត់អាចយកទូរស័ព្ទទៅលក់នៅក្នុងទីភូមិស្ងាត់ចង្រុំបានទេអត់ទេគាត់ត្រូវលក់នៅក្នុងទីរួមខេត្តទីរួមស្រុកឬក៏នៅទីទីក្រុងមូលហេតុអីពួករបស់មនុស្សវាទៅគេមិនអាចទៅបើកហាងទូរស័ព្ទមួយនៅកណ្ដាលទលេបានទេដល់មានអ្នកណាទៅទេអត់មានទេមនុស្សគឺជាសេដ្ឋកិច្ចសួនសវណ្ណលីមណាសួនសវណ្ណលីមអសនតារារត់ទៅស៊ីឈ្នួលសំរងស៊ីស៊ីឈ្នួលអីខ្លះសំស៊ីគាត់មិនទៅតកែអីគាត់គាត់អ្នកនយោបាយគាត់សំស៊ីរត់ចោលស្រុកហ្នឹងគាត់ជន់កំសាកតើគាត់មានលុយណាមកជួលខ្ញុំណែបើចង់ស៊ីឈ្នួលស៊ីឈ្នួលហ៊ុនសែនបានលុយទៅស៊ីឈ្នួលសំស៊ីជាប់គុករត់ចោលស្រុកសឹមសុខុនបាទតារាដើម្បីកែលម្អទីក្រុងគឺត្រូវលុបបឹងខ្លះហើយគួតមែនទេត្រូវលុបដើម្បីកែលម្អទីក្រុងត្រូវលុបបឹងខ្លះហើយគួតទេអាហ្នឹងណាបាទប៉ាន់លក្ខិណាលោកគ្រូលោកគ្រឿងញៀនក៏សេដ្ឋកិច្ចដែរអូអាហ្នឹងគឺសេដ្ឋកិច្ចជនពាលបាទអ្នកដែលនិយាយថាណែលុបបឹងកែលម្អទីក្រុងហ្នឹងគឺជាមនុស្សកែបក្នុងដងទេខ្ញុំប្រាប់មួយបើនៅប្រទេសនៅស៊ុយអែតប្រទេសស៊ុយអែតទីក្រុង Stockholm បាទគឺជាទីក្រុងកោះតាមខ្ញុំដឹងខ្ញុំមិនដឹងដែរបងប្អូនវាយ Google មើលនៅ Stockholm ណាដើម្បីមានអា Google នេះដឹងប៉ិតប៉ុន្តែខ្ញុំថាទៅចុះមានប្រហែលជា1000កោះទូចបាទគេធ្វើឲ្យកន្លែងណាទឹកគេធ្វើស្ពានហើយនៅប្រទេសស៊ុយអែតគេថាទឹកនៅក្នុងទីក្រុង Stockholm អាចផឹកបានទៅទៀតអាចផឹកបានទៅទៀតនៅក្នុងប្រទេសនៃបារាំងណាទីណាដែលមានបឹងតូចក៏ដោយហ្នឹងគេធ្វើសួនច្បារជុំវិញបាទមិនតែប៉ុណ្ណោះប្រិយមិត្តឥឡូវនេះគេមិនត្រឹមតែលុបបឹងទេដូចជានៅប្រទេសស្វីសមិននៅប្រទេសស្វីសនៅប្រទេសអឺរ៉ុបអីក៏ដោយគេអាចទៅធ្វើផ្លូវក្រោមបឹងទៅទៀតឃើញទេគេសុកចិត្តទុកបឹងគេទុកទឹក
គេអាចធ្វើពីលើឧទាហរណ៍គេអាចធ្វើអាគារជុំវិញនឹងខ្ពស់ពីលើទៅឬក៏គេអាចធ្វើផ្លូវក្រោមភ្នំដូចបើថាស្រុកយើងឧទាហរណ៍ថាបើយើងជីកកាត់ទៅឃើញផ្លូវឡើងចុះណាមនុស្សស្រុកអឺរ៉ុបនេះជីកទៅឃើញភ្នំប្រពន្ធណាណៃភ្នំនឹងបាំងប៉ុន្តែបើយើងបើកវូទៅគឺរត់ភ្លើងក្តីឡានក្តីគឺចូលក្រោមភ្នំនឹងតែម្ដងប៉ុន្តែសុរកម្ពុជាដល់ថ្នាក់នឹងទេថាវាអត់មានទេបាទវាអញ្ចឹងបានជាអ្នកដែលនិយាយថាលុបបង្កាយលម្អក្រុងនឹងមនុស្សឈួតទេបាទវាមនុស្សឈួតមានភាសាអញ្ចឹងគឺមិនដែលស្គាល់ថាពិភពលោកនឹងធំប៉ុណ្ណាទេហើយមិនដែលដឹងថាតើគេត្រូវធ្វើយ៉ាងម៉េចទេបាទហើយឈួតមួយទៀតនឹងគឺទៅគ្រប់គ្រងពួកលុបលុនទេពួកនឹងវាលុបបង្កលក់យកលុយខ្លួនឯងថាឥឡូវបង្កនឹងលុបលក់យកដីនឹងស្មានតែឲ្យសឹមសខុនមែនទេសឹមសខុននឹងគាត់នឹងការស្រឡាញ់របស់គាត់គាត់គ្រប់គ្រងថាបាទប្រិយមិត្តមែនទេបើយើងគោរពស្រឡាញ់ហ៊ុនសែនណាដោយសារតែគុណធម៌បើហ៊ុនសែននិយាយសម្ដីហែងអញអាមឹងសម្លាប់មែនទេអាគុកអាច្បាក់ចឹងហើយយើងនៅស្រឡាញ់ទៀតយើងមនុស្សរោគចិត្តតែព្រោះមានមនុស្សរោគចិត្តទេដែលទៅនិយាយពាក្យចឹងចឹងកើតនោះបើប្រៀបធៀបជាមួយសោនតារាណាពាក្យសម្ដីហ៊ុនសែននឹងគឺគំរោះគំរើយអសរោះអសិលធម៌ជេរប្រមាថពេញទីហើយដល់បងប្អូនអ្នកដែលសោតកំណាតត្រឹមត្រូវមកដាក់ខ្ញុំឲ្យទៅគ្រប់គ្រងអ្នកអសរោះអសិលធម៌ហែងអញអាមឹងអាគុកអាច្បាក់អាសម្លាប់អាកំទេចមនុស្សទៅប្រមានអាយុជីវិតគេទៅតាមវ័យគេដល់ផ្ទះហើយយើងទៅយកអ្នកនឹងធ្វើជាមនុស្សថ្វាយបង្គំដែរអានឹងមនុស្សឈួតជាគ្នាហ្នឹងណាមានទៅស្អីបាទមុំសម្បូរបាទហាក់ហាក់បាទហាក់តោភុកជំរាបសួរមុំសម្បូរក្រុមហ៊ុនស្រាបៀរកម្ពុជាបាទអានឹងក៏ជារបស់ភិកហ៊ុនអ្នកមានអំណាចឯករាជ្យរបស់ហ៊ុនសែននៅតែវត្តនៅតែវាំងឯជប៉ុនសង់ប្រលានជនក្រោមទឹកផងបាទគេធ្វើដល់ណានៃដល់នៃហើយបាទអឺធីនីព្រំហ៊ុនសែអបាទធីនីព្រំអញ្ចឹងប្រិយមិត្តណែអមសំបីសំនួរគឺយើងបញ្ចប់ការផ្សាយផ្ទាល់នេះតែម្ដងបាទបីសំនួរអាភៀបញ្ញាលោកគ្រូតើយល់យ៉ាងណារវាងកឹមសុខអឺអានឹងយើងមើលឲ្យវានិច្ឆ័យដូចខ្លួនឯងទៅបាទយើងមិនបាច់ចាំខ្ញុំវាញាក់យីទេយើងគូសបន្ទាត់ខណ្ឌជា2អ្នកដែលនិយាយថា EBA មានណេះវិបត្តិធ្ងន់ធ្ងរប៉ះពាល់ដល់សេដ្ឋកិច្ចខ្មែរហើយប្រជាជនត្រូវតែក្រោកឈរការពារ EBA អានឹងគឺគណៈបកសង្គ្រោះជាតិណេះអានឹងគឺអ្នកប្រជាធិបតេយ្យអ្នកដែលនិយាយថា EBA មិនអីទេ EBA ធ្វើឲ្យឆ្នាំងបាយធ្វើឲ្យយើងមានលទ្ធភាពរឹងមាំសំរងស៊ីជាអ្នកបង្កបញ្ហាសំរងស៊ីជាអ្នកញុះញង់សំរងស៊ីជាអ្នកវាយបែកឆ្នាំងបាយខ្លួនឯងដោយអត់មើលឃើញថាកូនសោ EBA នៅហ៊ុនសែនហ៊ុនសែនចង់ឲ្យ EBA មានបានតែរាល់ថ្ងៃមែននៅលើយើងណាមែនទៅលើខ្ញុំតានៅលើហ៊ុនសែនតាឥឡូវខ្ញុំសួរណៃថាអីមិននិយាយចឹងមើងងារហ៊ុនសែនណាសមត្ថភាពហ៊ុនសែនគាត់អាចរក្សា EBA បានបច្ចុប្បន្នហ្នឹងគាត់បានហាត់ហត់គាត់អាចធ្វើបានគាត់ធ្វើក៏នៅលើគាត់គាត់មិនធ្វើក៏នៅលើគាត់អញ្ចឹងអ្នកដែលនិយាយសារដូចបិញធិញយើងមានអីទៅវេញញែកចង់ឲ្យខ្ញុំវេញញែកយ៉ាងរឿងម៉េចណាបើគាត់ជាអ្នកនាំពាក្យបច្ចុប្បន្ននឹងជាអ្នកវិភាគការពារគណៈបកប្រជាជនហ្នឹងមកក្បាល 100,000 ទៅហើយហ្នឹងបើគាត់ស៊ីលុយគេទៅហើយហើយមានអីត្រូវយកសារហ្នឹងមកនិយាយទៅទៀតអញ្ចឹងកឹមសុខគាត់ជាអ្នកប្រជាធិបតេយ្យគាត់ប្រយុទ្ធដើម្បីលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សអញ្ចឹងរបស់គាត់គាត់ត្រូវព្រួយបារម្ភ
អំពីផលប៉ះពាល់នៃ EBA បាទគាត់ត្រូវថាហ៊ុនសែនកូនសោទៅលើហ៊ុនសែនប៉ុន្តែបិញធិញគាត់ត្រូវតែនិយាយហើយសំស៊ីវាយឆ្នាំបាយខ្មែរទៅហៅបរទេសដាក់ជំនួយពាក្យនឹងមិនមែនពាក្យយើងអ្នកថាពាក្យណាដែលនិយាយនឹងពាក្យគណៈបព្វជននោះគេបិញធិញទៅនិយាយដែរគណៈបព្វជនតែចុះមិនបើគាត់ទៅវិភាគដំបូងនឹងគេបោកតែចុះឥឡូវមិនគាត់ទៅចាំ100,000បាទប៊ុនហាត់ហនលោកគ្រូបាទចាប់បានអ្នកប្រិតគ្រឿងញៀនចាប់បានអ្នកលោកគ្រឿងញៀនចាប់បានអ្នកគ្រឿងញៀនមួយណាមានប្រសិទ្ធភាពជាងលោកគ្រូចាប់បានមួយណាមានប្រសិទ្ធភាពជាងតើមួយណាមានកម្លាំងខ្លាំងជាងម៉េចមួយណាមានជាប្រភពបញ្ហាធំជាងម៉េចបើតើជាទូទៅម៉េចគឺចាប់បានអ្នកដែលចរាចរគ្រឿងញៀនធំធំអ្នកណែនាំចូលគ្រឿងញៀនណាមានប្រសិទ្ធភាពហើយពីព្រោះអ្នកផលិតគ្រឿងញៀនអាចមិនមែននៅក្នុងប្រទេសកម្ពុជាទេបាទហើយបើសិនជាយើងទៅចាប់កប៉ិកកប៉ុកអ្នកលក់គ្រឿងញៀនអេតចាយតាមស្តុកឯហ្នឹងអាហ្នឹងវាដោះមិនបានទេត្រូវមើលប្រភពឫសគល់អ្នកចំនួនធំធំបាទអ្នកដែលនាំចូលបង្ហូរគ្រឿងញៀនហ្នឹងវាពាក់ព័ន្ធជាមួយនឹងអាដាមសណីហើយវាពាក់ព័ន្ធជាមួយអុកញ៉ាហើយវាពាក់ព័ន្ធជាមួយនឹងមន្ត្រីធំធំហើយណាបើយើងបោកសង្កាត់អាហ្នឹងទៅវាមិនមែនថាមានប្រសិទ្ធភាពជាងហ្នឹងនោះគ្រាន់តែវាកាត់បន្ថយវាមិនមែនបាត់ទាំងស្រុងទេគ្រាន់តែវាបកាត់វាអាចកាត់បន្ថយហានិភ័យគ្រោះថ្នាក់វាស្ថិតនៅក្រោមកម្រិតគ្រប់គ្រងបានវាមិនមែនទៅជារឿងសាយភាយមកភូមិនឹងមនុស្សសឹងញៀនឆ្នាំតាមគ្នាចុះអត់ធ្វើការអីមនុស្សទៅធ្វើការទៅអ្នកមានការងារធ្វើចេញពីព្រលឹមបាត់ប្រលប់ចូលទៅក៏បាត់ភ្លេចនឹកឃើញទៅប៉ុន្តែគ្នាអត់ធ្វើការអីដើរចេញចូលចេញចូលគេហៅផឹកស៊ីអង្គុយទៅដាក់គ្រឿងញៀនក្នុងស្រាឬក៏ជក់ទៅសង្វឹងទៅចែកគ្នាជក់ដល់ស្អែកឡើងញៀនអត់ដឹងខ្លួនអានឹងវាកើតមកពីទំនួលខុសត្រូវសង្គមនៅក្នុងរដ្ឋាភិបាលវិញវាអត់មានកាតព្វកិច្ចអញ្ចឹងបើយើងនិយាយទៅគឺចាប់ទាំងអស់ល្អប៉ុន្តែបើនិយាយឲ្យមានប្រសិទ្ធភាពទៅចាប់ចំកន្លែងធំរបស់វាណាការផលិតគ្រឿងញៀនវាអាចមិនមែននៅក្នុងប្រទេសកម្ពុជាដាវីស្វាយគ្រប់គ្រងទាំងស្រុងនៅរាល់ទ្រឹស្ដីលោកគ្រូបាទពិសេសកឹមសុខបាទទ្រឹស្ដីគឺជាមនុស្សតែមួយបាទស្រីនាងបិញធិញបាទបិញធិញឆ្កែឆ្កួតអឺយងវតនៈគាត់ថាគេហែកខ្ញុំនិយាយរួចហើយយតនៈទៅមើលឡើងវិញអឺស៊ូមីងបើមិនមែនអាស៊ីបើមិនមែនអាស៊ីអាតារានឹងហើយចង់ឲ្យអាមេរិកបិទសេដ្ឋកិច្ចខ្មែរបើខ្ញុំនេះឲ្យអាមេរិកបិទសេដ្ឋកិច្ចខ្មែរយីមិនបិទថ្ងៃនឹងបើឲ្យហ៊ុនសែនរៀបអាចថ្ងៃនឹងទៅចាំអីយូម៉េចណាហើយចាស់ហ៊ុនសែនអត់មានវិធីអីទប់តាត់ទប់ស្កាត់ជាមួយខ្ញុំអីចាណាឥឡូវស្អីស្មោះស្អីគេអាមីងនឹងបើខ្ញុំខ្លាំងជាងហ៊ុនសែនមិនក៏មិនគ្រប់គ្រងខ្ញុំទៅណាបើខ្ញុំអាចឲ្យអាមេរិកឲ្យអឺរ៉ុបបិទសេដ្ឋកិច្ចបានមានន័យថាខ្ញុំបញ្ជាអឺរ៉ុបបញ្ជាអាមេរិកបានបើខ្ញុំអាចបញ្ជាអឺរ៉ុបបញ្ជាអាមេរិកបានយើងទៅគ្រប់គ្រងឲ្យហ៊ុនសែនមនុស្សអន់កប៉ិកកប៉ុកណានេះដើរយងទៅក្បាលពុះអត់ទាំងរួចផងណាបាទហើយបើសិនជាខ្ញុំអាចបញ្ជាអាមេរិកបញ្ជាអឺរ៉ុបឲ្យបិទសេដ្ឋកិច្ចបានហើយចុះហ៊ុនសែនមានវិធីសាស្ត្រអីដើម្បីទប់ទល់ជាមួយខ្ញុំឥឡូវនេះខ្ញុំបញ្ជាអាមេរិកបិទអឺរ៉ុបបិទចុះហ៊ុនសែនអត់មានវិធីសាស្ត្រណាក្រៅតែពីដេកថ្កោលទោសខ្ញុំទេល្ងងល្ងងម៉េះធ្វើជាអ្នកដឹកនាំមួយទាំងមូលពេលដែលមានបញ្ហាមកដេកជេរប្រចោអានោះមនុស្សឈួតតើបងប្អូនមនុស្សដែលមានរោគចិត្តនេះខុសពីមនុស្សដែលមានដែលជាមេដឹកនាំដំណោះស្រាយមនុស្សដែលមានរោគចិត្តពេលដែលមានរឿងដេកយំដេកជេរបន្ទោសអ្នកដទៃដេកជេរប្រចោគេជាអានឹងមកអញ្ចេះអានឹងមកអញ្ចោះឥឡូវយើងថាតាមកណៈបកប្រជាជនទៅចោះណាតើហ៊ុនសែនមានវិធីទប់ស្កាត់ខ្ញុំណាបើទប់ស្កាត់ខ្ញុំអានឹងទៅបើគាត់គ្រប់គ្រងខ្ញុំមកហើយខ្ញុំបិទទៅណាបើខ្ញុំអាចបិទបានខ្ញុំក៏អាចបើកបានព្រោះកូនសោនៅក្នុងដៃខ្ញុំហើយខ្ញុំខ្លាំងប្រជាជនកម្ពុជាថាហេ
ឥឡូវនេះណាបដិជគុណជ្រួនធីអួយថាអេឥឡូវឬថាសូនតារាខ្លាំងណាអាចបញ្ជាអឺរ៉ុបបញ្ជាអាមេរិកបានតោះយើងក្រោកឈរបដិញ្ញហ៊ុនសែនចេញនាំសូនតារាមកដឹកនាំប្រទេសមិនបានថាអញ្ចឹងអូនោះខ្លាំងណាវាអាចបញ្ជាអាមេរិកបានវាអាចបញ្ជាអឺរ៉ុបបានអញ្ចឹងណាវាច្បាស់ជាកាន់ដំណើរទៅសូនតារាហ្នឹងណានឹងច្បាច់កហ្នឹងទៅបញ្ជាអឺរ៉ុបបញ្ជាអាមេរិកថាមិនបាច់អនុគ្រោះពន្ធផងឲ្យយកលុយហ្នឹងមកឲ្យផងឲ្យសម្លុតអាមេរិកហ្នឹងកាប់ដឹកលុយ5យន្តហោះមួយថ្ងៃមួយថ្ងៃខ្ញុំត្រូវសម្លុតអាមេរិកឲ្យដឹកលុយ5យន្តហោះមកចាក់ចោលនៅក្នុងធនាគារខ្មែរណានេះបើមិនធ្វើទេចប់ហើយវាប្រយោជន៍ចុះបងប្អូនបើសិនជាខ្ញុំបើសិនជាសំរងស៊ីអាចទៅបញ្ជាបានណាហ្នឹងគឺអស្ចារ្យមែនទែនណាបងបងប្អូនគួរតែទាត់ហ៊ុនសែនចោលទៅណានេះមនុស្សដែលអង្គុយស្ដីបន្ទោសគេមិនព្រមរកវិធីសាស្ត្រដោះស្រាយហ្នឹងក៏អន់អន់ម្លេះអាហ្នឹងនោះអញ្ចឹងឥឡូវយើងសួរតើបច្ចុប្បន្នហ្នឹងយើងបាច់ប្រកែកទេបើយើងប្រកែកទៅក៏អត់មានប្រយោជន៍ដែរយើងថាអញ្ចឹងទៅដែលយើងឃើញច្បាស់គ្រប់គ្នាអានឹងភាសាបិញធិញភាសាគណៈបកប្រជាជនឲ្យតែគណៈបកប្រជាជនថាចឹងចឹងបានខ្ញុំគ្រាន់តែចង់និយាយឲ្យច្បាស់បើយើងជាអ្នកស្នេហាលទ្ធិប្រជាធិបតេយ្យឬគណៈបកសង្គ្រោះជាតិយើងច្បាស់ច្បាស់ប្រើពាក្យនឹងទេវារឿងចម្លែកបំផុតដែលយើងពាក់មួកសង្គ្រោះជាតិយើងចង់ផ្លាស់ប្ដូរហ៊ុនសែនតែបែរជាយកពាក្យហ៊ុនសែនមកទន្ទិញលោកគ្រូបាទលោកគ្រូយុវជនស្រុកខ្ញុំភាកច្រើនអង្គុយផឹកស៊ីតើធ្វើយ៉ាងណាបដូររបបប្រជាការបដូររបបហ៊ុនសែនអឺរដ្ឋសែនគឺជាកញ្ចក់ចិនយួនកៅសុជាតិគណៈបកប្រជាជនមើលទៅដូចជាជ្រួលច្របល់បាទគីមលីអ៊ីវ100បន្ទុគីមលីអ៊ីវគ្រប់គ្រងខ្ញុំឬខ្ញុំបញ្ជាអាមេរិកបានរឿងអីទៅគ្រប់គ្រងហ៊ុនសែនអន់អន់ម៉េចឥឡូវសូនតារាដាក់ម្ដាយទៅតើហ៊ុនសែនមានអីទុកហើយទៅធ្វើច្បាប់ដាក់ទោសសូនតារាដាក់ទៅមិននៅបរាំងឯនេះណាលោកគ្រូយុវជនបាទហើយបាទគាត់មើលណែពុក floor ឃើញតែគេចាប់គ្រឿងញៀនចាប់មិនអស់បើប្រពប្រភពហោចូលគឺជាមន្ត្រីធំធំសុភ័ណ្ឌ shop phone និយាយត្រូវណាលោកគ្រូបាទអឺសរឿនចុងក្រោយកាន់តែល្អខ្ញុំជាមនុស្សដែលមិនអស់សង្ឃឹមអត់មិនដែលអស់សង្ឃឹមបាទលោកគ្រូក្រុមហ៊ុនហ៊ុនអឺក្រុមលោកគ្រូខ្ញុំ group ហ៊ុនសែនណាស់អីគេ group ហ៊ុនសែនណាស់ពីព្រោះគាត់បំផ្លាញស្រុកខ្មែរស្អប់ហ៎អស់ហើយបាទមេតាតារាបិញធិញផ្លិចចាក់ថ្នាំផ្លិចចាក់ថ្នាំបដោះសក់បាទអឺឃីស៊ីនីសាជំរាបលោកគ្រូនិយាយចំដូចអត់មានសំដួរទេប្រិយមិត្តបើអត់មានសំដួរទេអាចនឹងបញ្ចប់ឥឡូវយើងមើលសំដួរចុងក្រោយទៅចុះអាវយន់គេម៉ែបាទបត់សិនទីសមុទ្រលោកគ្រូអានិយាយធៀបការអភិវឌ្ឍជាមួយនឹងប្រទេសគេផងបាទមាន Facebook ហើយពួកគេអាចបើកកញ្ចក់មើលដល់ខ្លួនឯងបានហើយបាទការអភិវឌ្ឍស្រុកគេប៉ុន្តែវាគ្រាន់តែចង់បញ្ជាក់ថាស្រុកដែលមានការអភិវឌ្ឍជឿនលឿនគឺជាស្រុកដែលមានការផ្លាស់ប្ដូរមេដឹកនាំជាប្រចាំអឺសារាវុធ James Swa ហេតុបានជាលោកក្បាលអឺហេតុបានជាក្បាលដោយភ្នោខ្មោចលោកគ្រូធម្មជាតិមកអញ្ចឹងបាទចង់ឲ្យមានការផ្លាស់ប្ដូរអាឡែនដុលចង់មើលសក់លោកគ្រូតើវែងប៉ុណ្ណាហើយអូខ្ញុំចង់ឲ្យបាទតម្លាក់ទៅចូលភ្នែកវាពិបាកពេកចាន់នារីថាច់បាទ EBA គេមិនទាន់ទៀមទាហ៊ុនសែនទៅចងកឯណាបាទនៅលើហ៊ុនសែនទេតែបើគេនិយាយច្រាំដែលពេកយើងមិនបាច់ទៅឆ្លើយត្រឹមត្រូវជាមួយគណៈបកជិជនទេបាទយើងឆ្លើយភាសាមិនបាច់ទៅបកស្រាយនៃការពិត
នៅតាមលក្ខណៈវិទ្យាសាស្ត្រជាមួយគណៈបព្វជិជននេះទេគឺយើងនិយាយការពិតតែម្ដងទៅណាអញ្ចឹងប្រិយមិត្តបាទដោយសារតែពេលវេលាមានកំណត់ហើយឥឡូវមានសំណួរហើយខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់តែត្រឹមនឹងចុះសូមអរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមរហូតដល់ចប់ប្រិយមិត្ត Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនប្រញ្ញាស្ដាប់ខឹមវិស្នាកើតខួរក្បាលនេះស្ដាប់ហ៊ុនសែនកើតរົບចិត្តយើងជួបគ្នាសារជាថ្មីម្ដងទៀតនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដដែលសូមអរគុណសូមជម្រាបលារាត្រីសុស្ដី។បាទ